ម្រើនពោញោមអ្នកចូលរួមមើលបាញ់គុំកូនចាស់អ្នកចូលរួមមើលម្រើនពោញោមមុននេះថានឹងសន្ទនាគ្នាជាមួយលោកអង្គទៀតបងខាន់ប៉ុន្តែលោកធ្វើដំណើរមកមិនទាន់ដល់ផងមិនដឹងទៅដល់ណាអញ្ចឹងក៏ទៅម្នាក់ឯងទៅចាំមើលកែលោលោកមកតាន់ចាំចូលរួមឡាយពីអង្គនៅក្នុងថ្ងៃខាងមុខហ្នឹងតិចតិចហ្នឹងផ្លិចផ្លិចក៏ចូលដល់វិសាខបូជាទៅហើយហើយវិសាខបូជាហ្នឹងធ្វើរាល់ឆ្នាំលោកដែងធម្មទេសនាពាក់ព័ន្ធវិសាខបូជាហ្នឹងរាល់ឆ្នាំបើនិយាយពីរឿងអ្នកឆ្ងល់វិញឆ្ងល់ឆ្ងល់រាល់ឆ្នាំមកមិនឆ្ងល់មួយឆ្នាំឲ្យអស់តែមកបើយើងនាំនេះឆ្ងល់ពីរឿងអីឆ្ងល់តែឆ្នាំនោះឲ្យអស់តែមកទៅឆ្នាំក្រោយយើងនិយាយរឿងផ្សេងទៀតតែពេលដាក់ឆ្ងល់គាត់ទុកសិនអញ្ចឹងមួយឆ្នាំឆ្ងល់មួយឆ្នាំក្រោយឆ្ងល់មួយទៀតវាជាមូលហេតុដែលត្រូវបកស្រាយរឿងវិសាខបូជានឹងច្រើនដងជំរាបញោមបន្តិចថាប្រំនឹងធ្វើការសន្ទនាពីអង្គជាមួយព្រះអង្គផាន់មកវិសិមរៀបតែសារលោកធ្វើដំណើរមកមិនដឹងដល់ណាខលសួរមិនតបអញ្ចឹងទុកលោកចោលទៅមកលោកមកតាន់ចាំឲ្យលោកចូលញោមអ្នកចូលរួមសួរចូលរួមមើលអាចសួរនាំបានណាបើគ្មានក៏គ្មានទៅតែថាបើមានការសួរពីឥឡូវចង់និយាយរឿងវិសាខបូជាបន្តិចជាចំណល់របស់ក្មេងទេក្មេងគាត់ជាសិស្សសាលាដល់ពេលគេណែនាំឲ្យសិក្សាអំពីពុទ្ធសាសនាគាត់ឆ្ងល់ប្លែកប្លែកតែការឆ្ងល់របស់គាត់គួរឲ្យគិតដែរចំណល់របស់គាត់នៅត្រង់ថារឿងរ៉ាវរបស់ពុទ្ធពាក់ព័ន្ធនឹងរឿងមារតនាណាដាក់យុសង្ខារមិនមែនសាបុជាទេប៉ុន្តែលើកមកនិយាយថាហេតុអីបានជាព្រះពុទ្ធអាចកំណត់បានថាបរិនិព្វាននឹងមួយថ្ងៃទៀតដល់អញ្ចឹងនេះនឹងបញ្ហាមួយព្រោះថាតាមច្បាប់ធម្មជាតិមនុស្សស្លាប់ទៀងទេគ្នាណាដឹងទេហេតុអីបានជាកំណត់បានថា3ខែទៀតទទួលហើយ3ខែទៀតបរិនិព្វានហើយនៅយូរត្រង់កន្លែងហ្នឹងពុទ្ធសាសនិកដែលគាត់មិនឆ្លៀវឆ្លៀសក្នុងពុទ្ធិពុទ្ធសាសនិកដែលគាត់មិនឆ្លៀវឆ្លៀសនៅក្នុងពុទ្ធិគាត់ទៅជាចឡងក្នុងវោហាសັບថាព្រះអាចបជាជីវិតខ្ញុំត្រូវដឹងថាសាស្តារបស់ពុទ្ធសាសនាអត់មានលក្ខណៈជាអតិទេពទេខ្ញុំអត់មានលក្ខណៈគ្រប់គ្រងធម្មជាតិលើសពីគេវាឯងខុសពីគេអត់មានអញ្ចឹងឯងអាត្មាឧបមាថាបើកង់អតេះមួយវិលអញ្ចឹងពួកយើងទាំងឡាយក្នុងដំណើរធម្មជាតិបែបណាព្រះអង្គក៏នៅក្នុងនោះដែរអត់មានចេញពីនោះទេអានិច្ចទុក្ខអនត្តាយ៉ាងម៉េចត្រៃលក្ខយ៉ាងម៉េចធម្មជាតិកម្មផលយ៉ាងម៉េចព្រះគ្រាន់តែជាចំណែកមួយនៅក្នុងនោះដែរអត់មានចេញពីតំណងទេព្រះរូបណាដែលលោតចេញពីតំណងគឺជាការភូតស្រួលចាំណាខ្ញុំធម្មជាតិនេះវាមានច្បាប់បែបណាព្រះឯណាដែលលោតចេញពីច្បាប់ធម្មជាតិហ្នឹងអានឹងព្រះចង់បិទតោះទេអត់មានស្អីមួយដែលជាអធិធម្មជាតិទេមានតែក្នុងទស្សនវិជ្ជាដែលគេចេះតែបរៀនទៅណាពួកមនុស្សទាំងឡាយមានជំនឿថាមានស្អីដែលផុតពីទៅហ្នឹងអញ្ចឹងក៏តាក់តែងនៅគំនិតឡើងតាក់តែងនៅរឿងរ៉ាវឡើងថាមានបុគ្គលខ្លះហ្នឹងត្រូវបានហៅថាអតិទេព
បង្កើតទឹកបង្កើតដីឃុំក្រងគេឃុំក្រងឯងរៀបចំចាត់ចែងវាសនាគេគេនឹងនៅវិក្រមហើយអាការគោះវានៅរឿងបែបហ្នឹងហើយបង្កើតបាននៅការជឿតគ្នាថាមានស្អីមួយនៅលើក្បាលយើងជាម្ចាស់យើងហើយបង្កើតបានជាទម្លាប់ផ្លូវអារម្មណ៍មួយគឺថាសត្វលោកទាំងឡាយហ្នឹងក្រាបលូនបុគ្គលម្នាក់តតគ្នាមកហើយលំនាំនៃការដឹកនាំស្រុកទេសខ្លះក៏ដឹកនាំបែបសាសនាចឹងមានព្រះនៅពីលើមានតួអង្គធំនៅពីលើឯប្រមាណលានអ្នកទៀតនៅពីក្រោមហ្នឹងចាំតាតាមទៅឆ្វេងឆ្វេងច្រាំច្រាំការដឹកនាំបែបគុំនេះក៏កើតក្នុងរបៀបយ៉ាងដែរតែគុំនេះវាខូខើតែរបៀបអញ្ចឹងវាថាមួយគ្រប់គ្រងពីលើអញ្ចឹងទៅមួយទៀតនៅពីក្រោមនេះក្នុងពុទ្ធសាសនាយើងគ្មានបែបនោះទេនោះយប់ដឹងហ្នឹងនិយាយខាងដើមឲ្យស្ដាប់សិនណាសម័យព្រះមិនតាន់ត្រាស់ដឹងសម័យពុទ្ធអង្គយើងមិនតាន់ត្រាស់ដឹងការរស់នៅរបស់ប្រជាជនទីសម័យនោះមានលក្ខខណ្ឌអញ្ញាញ៉ៃខ្លាំងណាលក្ខខណ្ឌជីវិតដរញ៉េរញ៉ៃលក្ខខណ្ឌដរញ៉េរញ៉ៃយ៉ាងម៉េចអាត្មាច្បិចយកមួយមកនិយាយឧទរលក្ខខណ្ឌនៃវណ្ណៈពួកណាដែលគេមានពូជម៉ែឪគេថ្លៃថ្នូរគេថាអញ្ចឹងបើគេកើតក្នុងដូចថាគេប្រសើរជាងយើងគ្រប់យ៉ាងមកឧទរថាបើពុកម្ដាយជាស្ដេចអញ្ចឹងគ្រាន់តែកូនគេកើតព្រិចមកពីពោះស្ដេចមកពីនារីស្ដេចហ្នឹងមកពីក្សត្រីហ្នឹងមកដូចថាវាសនារបស់គេហ្នឹងត្រូវលើសយើងគ្រប់តែយ៉ាងអញ្ចឹងទៅបើថាពុកម្ដាយគេជាព្រាមព្រាមរងវាស្ដេចមកណាព្រាមហ្នឹងលើសស្ដេចផងអ្នកណាកើតក្នុងតកូលព្រាមទេគឺថានៅហ្នឹងជាម្ចាស់ជីវិតរបស់សត្វផ្សេងៗទៀតគេផ្សេងៗហ្នឹងអេទូរស័ព្ទខលចង់បែកគ្មានមើលអីបន្តិចមកចុះមកមកចុះមកអាពុំឡាយមកចុះមកនេះបន្ទប់ទឹកចូលទៅត្រង់ទៅចាំរៀបចំខ្លួនហើយចាំបន្លាយពីអស់គណថាមិញប្រកាសប្រាប់ញោមថាសន្តានាគ្នារឿងវិសាខបូជាហ្នឹងណាតែរកគេយូរពេកទៅម្នាក់ឯងហ្នឹងទៅលោកមកលោកសងទឹកហ្នឹងថាមិនឡាយមិនចាំចូលវិញញោមមកនិយាយខាងដើមញោមស្ដាប់ហ่าញោមរៀនទឹកទៅបែបគំនិតធម្មទេសនាបោះអាត្មាមិនសូវដូចអំផ្សេងទេសូវរៀបរយទេប៉ុន្តែបច្ច័យដល់ការយល់ជាសំខាន់ដូច្នេះណាត្រង់ស្ដាប់ក៏ស្ដាប់ណាដេកដេកទៅនៅក្នុងប្រទេសឥណ្ឌាការរស់នៅជាទៀតចង្អល់មែនតើញុំសម័យមើលយើងរស់នៅបច្ចុប្បន្នយើងជាទៀតចង្អល់ផ្លូវចិត្តពាក់ព័ន្ធរឿងទ្រពរឿងរុយរឿងកាក់រឿងរោគនោះវាមួយយ៉ាងទៅហើយណាហើយចុះបើរស់នៅថែមដោយការប្រកាន់ពួកថាណាកើតក្នុងតកូលបែបនេះនៅនឹងជាម្ចាស់យើងហើយក្រុមខាងនោះដូចជាជាអញ្ចឹងហើយពួកណាដែលទៀបជាងគេបំផុតនោះគេមិនយកភ្នែកមើលទេគេទុកប្រហែលគោក្របីឯងយ៉ាងបានទីស្រុកទីពីមុនគេមានវណ្ណៈមួយគេហៅពួកចាន់ឌៀលយកមកចាន់ឌៀលដើរលើថ្នល់មួយគេបានណាបើយកឧទោសថាបើស្រុកយើងឥឡូវមានហាងកាទៀវមានតុកមានហាងកាហ្វេអញ្ចឹងអស់តែយើងទៅអង្គុយផឹកមួយគ្នាបានចាន់ឌៀលគេឲ្យចូលទេមានលុយទិញក៏ដោយគេទុកថាថោកទេអញ្ចឹងអង្គុយសួរច្បារមួយគេក៏បានដែរដងទឹកផឹករួមគ្នាអញ្ចឹងតិចថាចាន់ឌៀលទៅផឹកជាមួយបានទេណាអត់បានទេគេចាត់ទុកថាវាចង្រៃព្រោះនៅក្នុងសាសនាព្រាហ្មណ៍ហ្នឹងគេបង្រៀនថាពួកស្ដេចហើយនឹងព្រាហ្មណ៍ហ្នឹងកើតពីអវយវៈរបស់អតិទេរបស់គេណាអាណាកើតចេញពីប្រអោសទៅអាហ្នឹងគាត់ថ្លៃជាងគេទៅអាណាកើតពីបាទាហ្នឹងគាត់រោបន្ទាប់មកអាណាកើតចេញពីភ្លើទេគាត់រោបន្ទាប់ពីបាទាពីដៃអញ្ចឹងមកអាណាកើតចេញពីបាទជើងគឺពទាបជាងគេជាងឯងអញ្ចឹងទៅហើយក្រុមពួកខ្លះហ្នឹងព្រះអាចបានទទួលត្រូវទេដល់គេកើតមកពីណាទេដូចចាប់ព្រាត់ក្អែលវិញអញ្ចឹង
កពីវាទៅសេរមកអញ្ចឹងហើយវាសូមអញ្ចឹងតតគ្នាដូច្នេះវាធ្វើឲ្យមនុស្សក្នុងសង្គមហ្នឹងបែងចែកពួកចន្ទឌីលហ្នឹងទុកថាដូចមិនមែនមនុស្សអញ្ចឹងកើតមកដូចមិនមែនមនុស្សអញ្ចឹងណាញោមអញ្ចឹងអ្នកខ្លះប្រកាន់ចន្ទឌីលមែនតើទៅអង្គុយផឹកកាហ្វេកែវរបស់គេអាកែវធ្វើវាដីឥដ្ឋទឹកទៅដោះគោអញ្ចឹងទៅទុកកែវនឹងចោលទៅបើសិនបើចន្ទឌីលឃើញសល់អញ្ចឹងយកទៅផឹកតតបានឯវាយទៀតអញ្ចឹងបានទៀនទាខ្លះប្រយ័ត្នណាគេផឹកអានឹងឲ្យគេបោកហើយផឹកហើយនោះស្បៃតាកែវក៏មិនទុកផងព្រោះយើងកែវចោលហែកចោលព្រោះថាកែវធ្វើពីដីនោះទេបោកភុះទៅនឹងដីជន់ទៀតសោះហេតុអីខ្លាចក្មេងចន្ទឌីលនឹងយកទៅផឹកតចង្រៃដល់ផ្ទះនោះដល់ប៉ុណ្ណោះហើយខ្ញុំសម័យខ្ញុំរៀនសម័យខ្ញុំដាក់អារម្មណ៍គិតថាបើអញកើតពួនសម័យនោះមនុស្សនោះនៅចែកវណ្ណៈគ្នាអញ្ចឹងនោះបាក់ទេបាក់ណាប្រហែលថាយើងលទ្ធិប្រជាធិបតេយ្យសេរីពហុបកសពថ្ងៃនោះមានច្បាប់ការពារប្រព័ន្ធហ្នឹងក៏នៅថារស់នៅជាទៀតទាំងអស់ណាហើយចុះបើរស់នៅថែមណាមានការប្រកាន់ដោយជំនឿយ៉ាងនោះទៅទៀតពិបាករស់ប៉ុណ្ណាអានេះអត់ទាន់និយាយពីទំនៀមផ្សេងផ្សេងទេទំនៀមដល់រញ៉េរញ៉ៃដល់ស្មោកគ្រោកដល់ស្មុកស្មាញដូចច្បុកពេញពីងផ្សេងផ្សេងមិនទាន់និយាយពីអនុហោនិយាយតែមួយទេពាក់ព័ន្ធរឿងវណ្ណៈនោះដល់ពេលព្រះពុទ្ធអង្គយើងកើតឡើងក៏កើតនៅក្នុងចំណងចំណោមគេនោះកើតនៅក្នុងចំណងចំណោមមួយគេនោះតែក្រោយការត្រាស់ដឹងព្រះអង្គបានរៀបចំសង្គមថ្មីការសង្គមអ្នកបួសអញ្ចឹងអ្នកណាចូលបួសក្នុងសង្គមព្រះលក្ខខណ្ឌគឺតលាក់ចោលអនុសិនតលាក់ចោលអវណ្ណៈនោះហើយធ្លាប់ជាស្ដេចក៏ដោយជាមន្ត្រីក៏ដោយជាចន្ទឌីលក៏ដោយជាស្អីក៏ដោយមកពីខាងណាមិនដឹងតែសាច់ឈាមខាងណាធ្លាប់ជាស្អីចេះប្រប៉ុណ្ណាដែលហើយទៅសំបីទៅវៃគុំទុកដែរវៃចាស់វៃក្មេងមានងាជាស្អីមិនដឹងទេឲ្យតែប្រោមពាក់ចពោះបួសហើយស្មើនឹងក៏វត្តចោលហើយមករស់នៅគ្រប់គ្នាតាមគុណធម៌គ្រប់គ្នាតាមកតញ្ញុតាគុណឧទាហរណ៍គ្រូអញ្ចឹងណាគ្រូសិស្សឲ្យគ្រប់គ្នាទៅគ្រប់គ្នាព្រោះមកខាងទៀតបានបួសចាស់ប្រសាជាងចូលបួសបានមុនដឹងធម៌វិន័យមុនអញ្ចឹងទុកថាចាស់ទុំជាងគ្រប់គ្នាតាមរយៈគុណធម៌គ្រប់គ្នាតាមរយៈឧបការៈយកមកការគ្រប់គ្នាបែបហ្នឹងត្រឹមត្រូវប្រវត្តិចោលនៅលក្ខខណ្ឌទាំងឡាយទាំងពួងដែលមនុស្សទៅសេឲ្យស្មុកស្មាញហ្នឹងចោលម្ដុំមកកាន់យកនៅគោលការណ៍ថ្មីទី1បើគ្រប់គ្នាគ្រប់គ្នាឧបការៈទៅបីវ័យស្មើគ្នាដែរដូចថាអើវ័យប៉ុណ្ណឹងគ្នាមែនប៉ុន្តែមកខាងទៀតជាគ្រូអញ្ចឹងណាវ័យប៉ុណ្ណឹងគ្នាមែនឬថាគេវ័យចាស់គេវ័យក្មេងជាងមែនប៉ុន្តែគេចូលបួសក្នុងសាសនានឹងមុនគេចេះដឹងជាងគេចាស់ទុំជាងគ្រប់គ្រប់ប្រងចឹងវិញគេវ័យប៉ុណ្ណឹងយើងមែនប៉ុន្តែគេមានគុណធម៌ជាងអ្នកឲ្យគ្រប់ចឹងវិញយកមកការគ្រប់បែបនោះអត់មានសម្ពាធទេហើយត្រឹមត្រូវបំផុតតាមហេតុតាមផលយើងមិនមិនបែរលើកសារសាសនាយើងអីទេតែខ្ញុំគិតហេតុផលមើលតិលៈចោលសម្បល់តិលៈចោលពណ៌តិលៈចោលតកូលតិលៈចោលទ្រពតិលៈចោលតំណែងតិលៈចោលនៅអបកម្មជំនឿនោះតិលៈចោលនៅក្បួនតម្រាតិលៈចោលនៅជំនឿតតគ្នាផ្ដើមថ្មីដែលការរស់នៅបើគ្រប់គ្នាគ្រប់គ្នាព្រោះម្ខាងទៀតមានគុណច្រើនជាងព្រោះម្ខាងទៀតមានរត្រីច្រើនជាងចាស់ជាងព្រោះម្ខាងទៀតធ្វើឧបការៈច្រើនជាងព្រោះម្ខាងទៀតមានគុណធម៌ច្រើនជាងសំហេតុសំផលទេប្រជាបតីគេរស់អញ្ចឹងអញុំសង្គមប្រជាបតីមានតាំងពីសម័យនោះមកបើនិយាយត្រូវទៅនៅក្នុងពេលសពថ្ងៃហ្នឹងសង្គមប្រជាបតីរស់នៅមិនមែនត្រូវខ្លាចអាណាមអ្នកទេអញុំ
មិនរស់នៅត្រូវខ្លាចអូគាត់នឹងមន្ត្រីអញត្រូវខ្លាចតែញោមមានអារម្មណ៍ខ្លាចមន្ត្រីហើយមិនមែនជាតតៃទេហើយមន្ត្រីណាមួយយកភេទជាធំទៅឲ្យគេខ្លាចអានឹងក៏មិនមែនជាតតៃទេអានឹងគោលការណ៍របស់វាទេអាពាក្យសាសឲ្យដើរក្អេងឲ្យគេឯងគ្រប់បើកផ្លូវអញអញ្ចឹងអញត្រីអញ្ចឹងអានឹងមិនមែនគោលការណ៍ភេបតៃគោលការណ៍របស់ឯងនឹងតែមកគ្មានច្បាប់ណាអនុញ្ញាតឯងធ្វើចង់ទេនិស្ស័យឯងធៀបរបស់ឯងឯងធ្វើចង់តែមកជាតតៃអញ្ចឹងឯងប៉ុន្តែដែលនិយាយនេះនិយាយតាមក្បួនទេញោមឬធ្វើបានឬមិនបានយ៉ាងទៀតពូស្រុកយើងមិនអាចធ្វើយកបានតែមកភ្លាមទេហើយថាទៅខាងមុខទៀតក៏មិនដឹងប៉ុន្តែស្រុកដែលមានវិជាតបតៃចាស់ទុំវាធ្វើបានហើយវាមានមូលហេតុច្រើនដែលគេធ្វើបានហើយគេមានមូលហេតុច្រើនយ៉ាងដែលយើងធ្វើបានឥឡូវស្មាននិយាយខ្លះខ្លះទៅណាមុនចូលតាបោជាហេតុអីបានជាគេធ្វើយ៉ាងបានគ្រប់គ្នាមិនខ្លាចគ្នាអីចឹងណាមន្ត្រីនឹងរៀងអាចអង្គុយតុកតាវមួយគ្នាស្អីស្អីចឹងណាខ្មែរយើងចំណាំលើកអញ្ចឹងមិនយល់មូលហេតុទេប៉ុន្តែជិតទាញផលយកមកហ្មងណោមើលស្រុកគេស្រុកគេមន្ត្រីគេនឹងពលរដ្ឋគេថតរូបមួយគ្នាធម្មតាពលរដ្ឋគេអត់ខ្លាចអ្នកមានអំណាចស្អីទេពលមន្ត្រីរបស់គេគេស្មើគ្នាអញ្ចឹងណោមើលគេអើដែលគេបានលទ្ធផលអញ្ចឹងគេធ្វើមូលហេតុរបស់វារួចហើយតែយើងមានធ្វើហេតុអីទេចង់ទៅបានផលហ្មងឧទាហរណ៍ណាសពថ្ងៃយើងកំពុងសាងហេតុដើម្បីខ្លាចគេសាងហេតុយ៉ាងម៉េចតែលោកខ្ញុំមិនយល់អាចជំនឿគ្រប់ព្រះអាចជំនឿក្រាបលូនឃើញណាគេស័ក្តិសិទ្ធិអីចឹងទៅទៅអូយញ៉េះណាអាការវឹកហាត់ក្នុងទម្លាប់បែបហ្នឹងគឺជាមូលហេតុដែលធ្វើឲ្យពលរដ្ឋហ្នឹងពូជសាសមួយហ្នឹងរស់នៅត្រូវតែមានគេញ៉ាំងច្មោះទេអារម្មណ៍ខែងរ៉ែងពីក្នុងក៏អត់មានទេតោះណាព្រោះអាទម្លាប់បែបហ្នឹងអាការទម្លាប់ប្រုပ်មនុស្សបែបហ្នឹងខ្លាចមនុស្សអញ្ចឹងវាប្រឆាំងជាមួយនឹងធាតខែងរ៉ៃពីក្នុងអាជាម្ចាស់ការខ្លួនឯងហើយយើងសពថ្ងៃឲ្យទៅលើតាណាមានព្រះធ្លាក់មកពីលើមេរត់ទៅតាណោះហើយកន្លែងណាស័ក្តិសិទ្ធិឲ្យគាត់ឈ្នះទេនិយាយមិនបានទេពួកហ្នឹងនិយាយទៅខំដូចអីចឹងអានោះហើយដែលជាមូលហេតុធ្វើឲ្យចរិតនិស័យសន្តានទម្លាប់សតិអារម្មណ៍របស់ពូជសាសន៍ខ្មែរយើងនឹងមិនអាចខ្លាយជាពូជសាសន៍មួយខែងរ៉ៃជាម្ចាស់ការឲ្យមិនស័ក្តិសមទទួលបានថាແນ່ ಮಂತ್ರಿ ក្នុងពលរដ្ឋគឺស្មើគ្នាអារម្មណ៍អញ្ចឹងមិនអាចទេវាមានមូលហេតុរបស់វាអញ្ចឹងតោះណាខ្ញុំកណានអត់ឆ្លើយទេទៀតសួរក៏សួរសិនទៅកំពុងតែនិយាយចាំនិយាយឲ្យខ្ញុំឆ្លើយកំពុងនិយាយស្ដាប់ថាសួរហេតុអីបានជាយើងឃើញស្រុកគេទៅជាពលរដ្ឋគេមានអារម្មណ៍ជាម្ចាស់ការខ្លួនឯងជាមួយនឹង ಮಂತ್ರಿ ហាក់ដូចជាសាមញ្ញខ្លាំងម្ល៉េះណាហេតុអីបានយើងធ្វើយកបានកុំចង់បានផលរបស់គេពួកយើងធ្វើហេតុទេដើម្បីបានទៅជាយ៉ងមានបច្ច័យច្រើនណាស់ដើម្បីបានហើយណាក៏មានបច្ច័យពីក្នុងមួយផ្លូវចិត្តហ្នឹងចាប់ផ្ដើមទម្លាក់ចោលនៅអាទម្លាប់ស្ពះគេហ្នឹងមិនស្ពះគ្រប់ដោយគុណស្ពះគ្រប់ដោយចេះថ្លាទេតែអាស្ពះសំបោគេយកគេបតុកគេលើក្បាលឲ្យជួជ្រោងហ្នឹងបានតែអាត្មាហ្នឹងមិនចូលចិត្តសោះអារឿងទម្លាប់ដឹកនាំឲ្យក្រាបលូនតតគ្នាឃើញក្តៅចិត្តតែមកបើបកកែអីមិនកើតហើយយើងក្តៅរឿងនោះគាត់ក្តៅយើងរឿងក្តៅគាត់នឹងវិញហើយបើដឹកចំោះទៅតែអញ្ចឹងណាដឹកចំោះដូចអាជីងកង់មួយបកផ្លិតរបស់យាយតាហ្នឹងស្មាស់មានគោរពលោកហ្នឹងទេបើបដិទ្ធទេមិនជាលោកអីទេអាដឹកនាំរបៀបអញ្ចឹងបើសិនបានអញ្ចឹងច្រើនទៅច្រើនទៅពលរដ្ឋខ្មែរយើង100ឆ្នាំទៀតគាត់បានអីដែរគាត់បានទៅវិជាបតៃអីផ្លូវអារម្មណ៍កើតដែរអ្នកណាគេខលមករកអីហ្នឹងយោមអ
កៃលូខ្ញុំមិនយល់ណាគេថានិយាយទៅមិនយល់ចប់ហេតុអីបានជាស្រុកយើងមិនអាងមិនអាចសាងនៅអារម្មណ៍ស្មារតីអារម្មណ៍ស្មារតីកុំតន់និយាយពីរឿងច្បាប់ស្មារតីការអនុវត្តស្មារតីនិយាយពីផ្លូវចិត្តរបស់យើងហេតុអីបានយើងមិនអាចសាងនៅអារម្មណ៍ស្មារតីចេះតែមានអារម្មណ៍ខ្លាចគេណាហេតុអីអត់មានអារម្មណ៍ថាប្រទេសនឹងអញដើរទៅទៅណាក៏សុខចិត្តដែររបស់អញអញនឹងគាត់ឯងនឹងស្មើទៅគ្នាទេមិនមែនថាទៅមុខគឺផ្លូវចិត្តវាឲ្យមកអញ្ចឹងហេតុអីបានយើងធ្វើអញ្ចឹងបានដែលយើងធ្វើអញ្ចឹងបានណាព្រោះយើងរស់នៅក្នុងអាទម្លាប់អោនក្រាបគេនោះវារយឆ្នាំទៅហើយហើយដើម្បីតម្លាក់ចោលនឹងបានលុះតែតម្លាក់ចោលនៅរូបភាពដឹកនាំអញ្ចឹងអាដឹកនាំឲ្យមនុស្សគ្រប់ដោយមិនបាច់យល់អីនោះណាដឹងតែក្រាបមកអញប្រទានឲ្យឯងខ្វះអីអញឲ្យអញ្ចឹងអានឹងណាវ៉មសុំអញជួយតែហើយទៅទៅបែរទឹកភ្លៀងភ្លៀងធ្លាក់លើមេឃក៏ដោយសារអញដែរអញ្ចឹងឈួនអញ្ចឹងអញយ៉ាងៗហើយណាញោមដែលវាជន់ក្បាលខ្មែរយើងនឹងមិនឲ្យខ្លាយទៅជាពលរដ្ឋមួយដែលដូចថាជាពលរដ្ឋខ្លាំងពីក្នុងផ្លូវសតិអារម្មណ៍មួយហើយអាចខ្លាយទៅជាពលរដ្ឋមួយចេះរកខុសរកត្រូវសាងប្រទេសរបស់ខ្លួនឲ្យមានភាពស្មើគ្នាទៅក្នុងទីណាក៏មិនខ្លាចគេមិនខ្លាចឯងណាមិនមែនតែឆ្លើយដាក់គេតែចង់និយាយថាទោះយើងម្ចាស់ផ្ទះយើងទៅខ្លាចអីមែនអត់ដូចថាផ្ទះញោមញោមទៅនៅបន្ទប់ណាដែលញោមត្រូវខ្លាចសមាជិកក្នុងគ្រួសារញោមគ្រប់ម៉ែគ្រប់ឪប៉ុន្តែទៅខ្លាចគាត់ឬអីមែនអត់ខ្លាចសមាជិកក្នុងគ្រួសារមួយគាត់នេះធំជាងអញអញខ្លាចគាត់នេះជាស្អីអញតាត្រូវមានអនុងស្អីបើយើងបើផ្ទះយើងនេះប៉ះដល់សពថ្ងៃខាងអញ្ចឹងបានប៉ះអារម្មណ៍ពិតអញ្ចឹងមានអត់អត់ទេហើយតាមមរមនេះខ្សាប់តាមតុកតាវតុកាហ្វេអូលោកនេះលោកអង្ញានេះហើយឧត្តមនោះអ្នកធំនេះអ្នកធំនោះយើងនឹងជាពលរដ្ឋធម្មតាតូចតាចធ្វើអីកើតហើយនេះបានប្រាប់ខ្លួនឯងថាអញ្ចឹងពួកខ្លាចគេនោះហើយហើយសុខហេតុបានខ្លាចគេពួកយើងរស់នៅនឹងទ្រលប់អញ្ចឹងយូរហើយអញ្ចឹងវាអត់មានអារម្មណ៍ខែងរាយទេវាជាតែប៉ុន្តែអត់មានពិតទេនេះបរិយាចង់ខ្ញុំហើយពុទ្ធសាសនាយើងប្រសាមពុទ្ធកើតឡើងព្រះបង្កើតវណ្ណៈអ្នកបួសមកហើយបង្កើតនៅមណ្ឌលរបស់អ្នកបួសមកសង្គមរបស់អ្នកបួសមកហើយតម្លាក់ចោលនោះឯងធ្លាប់ជាស្ដេចឯងអត់មកនិយាយណាស្ដេចឯងស្ដេចទៅអញដឹងឯងធ្លាប់ជាមន្ត្រីសមាឯងធ្លាប់ជាកូនរបស់ណាឯងធ្លាប់ចេះប្រមាណឯងធ្លាប់ជាលើកការប្រមាណអើចាប់តាំងពីថ្ងៃកោសក់ទៅស្មើគ្នាណាត្រូវគោរពពីខុសអ្នកបួសចាស់ទាំងបីបួសលើគ្នាតាមនីតិក៏ដោយមិននិយាយរាប់ឆ្នាំទេអ្នកនេះសូត្រឧបសម្បទាមុនឯងសូត្រឧបសម្បទាក្រោយវាស់ថ្ងៃវាស់ម៉ោងទៅឃើញថាគេបួសមុនត្រូវដើរក្រោយគេត្រូវឲ្យគេរវៈអញ្ចឹងទៅហ្មងស្ដេចក៏ស្ដេចទៅដូរតែមួយថ្ងៃអញ្ចឹងដែរយើងគិតមើលរបៀបនៃការរស់នៅបែបហ្នឹងត្រឹមត្រូវតាមហេតុផលគោរពទៅលើសិទ្ធិទេគោរពទៅលើសេរីភាពទេមែនទេឲ្យតម្លៃនោះទេឲ្យឲ្យតម្លៃនោះហ่าលែងមានចាន់ឌៀលហើយលែងមានសត្រាហើយលែងមានវេស័កហើយលែងមានសាខ្ជាហើយលែងមានព្រាមហើយគឺមានតែពួកយើងបើគោរពគ្នាព្រោះអ្នកនឹងជាគ្រូបើគោរពគ្នាព្រោះមកខាងទៀតនឹងធ្វើល្អច្រើនជាងបើគោរពគ្នាក៏ព្រោះតែមកខាងទៀតនឹងចាស់ទៀងដោយវ័យដោយចំណេះដឹងឬក៏ថាបើគោរពគ្នាព្រោះជាប់ដោយថានៅនឹងជាប់ជាសាច់ឈាមជាម៉ែជាពុកឃើញទេការគោរពគ្នាក្រុមហេតុផលនឹងត្រឹមផងក្នុងពុទ្ធសាសនាយើងខ្ញុំត្រូវចាំយើងរៀនសង្កេតក្នុងសាសនាយើងអត់មានបង្រៀនឲ្យនរណាមួយខ្លាចនរណាទេខ្ញុំយមទៅស្ដាប់មើលតែកន្លែងណាមួយបង្រៀនឲ្យមនុស្សខ្លាចហីមិនមែនពុទ្ធសាសនារេចនាពាក្យអាត្មាទេឲ្យតែការបង្រៀនណាឲ្យតែរូបភាពណាដឹកនាំមនុស្សឲ្យចេះខ្លាចហ្នឹងមិនមែនពុទ្ធសាសនាទេ
បើពង្រៀនឲ្យខ្មាស់អៀនអាហ្នឹងផ្សេងណាពង្រៀនឲ្យខ្មាស់អៀនផ្សេងពង្រៀនឲ្យមានគិរិយាផ្សេងតែបើពង្រៀនឲ្យខ្លាចឥទ្ធិពលណាមួយមិនមែនពុទ្ធសាសនាទេតែឲ្យទៅសុបិធរសូញោមបាច់ទៅសួរថាធរនោះមានបិដកអត់ទេញោមស្ដាប់តែខ្លឹមសារទៅឲ្យតែខ្លឹមសារធរណាចេញមកក្នុងលក្ខណៈពង្រៀនឲ្យមនុស្សខ្លាចស្អីមួយណាឬក៏ពង្រៀនឲ្យមនុស្សបៀតបៀនស្អីមួយមិនមែនរៀនព្រះទេមិនបាច់ឆៃមួយបិដកទេស្មារតីឧទោសដូចធរជ័យទៅចុះនៅឃើញធរជ័យញោមក៏សួរហើយក៏មានដាក់ខាងក្នុងរឿងនឹងដែរដែលយើងនិយាយត្រង់ទៅរឿងធរជ័យញោមនៅភ្នំពេញហ្នឹងគាត់ចំណូលធរជ័យហើយគាត់ចេះតែសួរធរជ័យហ្នឹងវាប្រកែប៉ុណ្ណាហើយស្អីគេសួរលោកណាមដឹងសួរអាត្មាក៏ផុយចឹងទៅធរជ័យហ្នឹងមិនធរព្រះទេធរគេទៅសេក្រោយក្រោយនេះគេបដិទ្ធហេតុនេះបានចឹងទី1អត់មានក្នុងបត្រៃបិដកទេទី2ញោមទៅមើលខ្លឹមសារចុះខ្លឹមសារប្រមូលអស់ហើយទេពកមកអិនព្រំនេះនោះអីមកមកពីទឹកពីដីព្រះនេះព្រះនោះដើម្បីទៅព្រះប្រេតនិព្វានគុំទុកប្រមូលមកអស់យុបញ្ជាក់ប្រមូលតាំងពីខ្មោចព្រាយយកមកដើម្បីឲ្យការពារប្រសិទ្ធិពោជ័យជួយហើយខ្លឹមសារធរសោតខ្លះទៀតហ្នឹងមានលក្ខណៈបៀតបៀនគេផងកំចាត់កំចាយបំបាក់បំបែកពួននៅតណ្ហាដាក់ឯងទៅនឹងខ្លឹមសារសត្វតធររុករៀននេះទាំងអស់អានោះមិនពុទ្ធសាសនាទេញោមហើយបង្រៀនឲ្យជាប់កកគេណាយកសុំឥទ្ធិពលនេះទៅកំចាត់ខាងនេះនឹងមែនទេជុកសោតទៅឬក៏ថាសុំបារមីខាងនេះសុំឥទ្ធិពលខាងនេះទៅជួយអ្នកនេះឲ្យអ្នកនេះចេះចេះចេះដល់អ្នកនឹងបាច់ធ្វើក៏មែនញោមបាច់ទៅសួររកក្នុងកពីអីទេឲ្យទៅលើមកអញ្ចឹងអូមែនបើឲ្យអញរៀនសង្កេតឃើញអញ្ចឹងមែនទេមែនធាត់ទេចំណាំអញ្ចឹងហើយនៅហើយនៅក្រុមពំយកអីមើលបងផាន់ឲ្យលោកចូលមកដើម្បីសន្ទនាគ្នានិយាយរឿងវិសាសបូជាបន្តិចញោមឥឡូវអាត្មានិយាយខាងដើមត្រួសត្រួសបិទបិទរឿងនឹងចោលសិនណានិយាយរឿងចំណល់របស់ក្មេងបន្តិចក្មេងគាត់ឆ្ងល់ថាបើពុទ្ធអង្គយើងត្រូវបានមារតនីណាបងហើយព្រះនិព្វានទៅដំណើរទៅអីទេទឹះមុខទឹះមាត់ណាហើយយ៉ាងចុះអង្គពាក្យអាត្មាទេសួរស្ដាប់មារគាត់ទឹះមុខទឹះមាត់ព្រះនិព្វានទៅដំបូងព្រះបដិសាយបដិសាយបដិសាយច្រើនដងសប្ដាហ៍ថ្ងៃមួយទទួលប្រមថា3ខែទៀតអ្នកឯងមិនប្រួយចិត្តពេកទេ3ខែទៀតប្រែនិព្វានហើយហើយក្មេងគាត់ចេះឆ្ងល់គាត់ថាក្រែងអនិច្ចំទុក្ខអរតាមានក៏ព្រះអាចគ្រប់គ្រងស្ថានភាពរបស់ខ្លួនឯងបានវាវោហាសັບស្ដាប់មើលទៅហាក់ដូចថាលក្ខណៈថាប្រជាជីវិតបានចាំស្លាប់ថ្ងៃនេះថ្ងៃនេះអត់តនេះចាំមានតែចាំស្លាប់ចាំប្រែនិព្វានគឺគាត់ឆ្ងល់អានោះជាចំណល់មួយណាចូលរួមបកស្រាយមានរួនមិនហ่าពីតែមុនមិនខំត្រៀមមួយថ្ងៃហើយនេះនេះនេះចាំកណាបែកកាមេរ៉ាឲ្យឥឡូវកណាខ្ញុំចាំស្ដាប់យោបល់របស់ព្រះអង្គគ្រូផាន់អាត្មាសួរលោកឥឡូវសួរមួយសិនថាបើត្រូវបានមារតនីហើយព្រះអង្គថា3ខែទៀតបានប្រតិពានវាមើលទៅហាក់ដូចថាដូចជាប្រកបជាជីវិតបានថ្ងៃដែលវាចូលរដ្ឋាភិបាលដំបូងអត់ទេអត់ទេអត់ប្រេណពៀននេះអត់ប្រេណពៀននេះដល់ពេលថ្ងៃមួយក៏មានរដ្ឋាភិបាល3ខែទៀតប្រេណពៀនហើយថ្ងៃប៉ះនេះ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 ដល់ត្រង់កន្លែងហ្នឹងមើលទៅហាក់ដូចថាព្រះអង្គដូចជាប្រកបជាជីវិតបានយ៉ាងម៉េចតើក៏ខុសពីដំណើរអនិច្ចំទុក្ខអនត្តាមិនទៀងមិនទាត់ទេរួចមកពីកន្លែងហ្នឹងពួកយើងច្រឡំតើវាមានន័យយ៉ាងម៉េចវិញហើយបញ្ចូលកើតឥឡូវ
អើយកស្ដាប់អង្គគ្រូផាន់ម្ដងបាទឥឡូវខ្ញុំកណាថ្វាយគ្រូតោះតោះមិនបាច់វែងឆ្ងាយទេអញ្ចឹងចម្រើនពរជូនយើងទាំងអស់គ្នាឥឡូវសំណួរកើតឡើងហើយហើយត្រង់សំណួរកន្លែងនេះឥឡូវអាត្មានឹងឆ្លើយតាមអ្វីដែលអាត្មាបានរៀនមកអត់អត់មានទស្សនៈច្រើនឬគ្រូឯងគ្រូអានបកទស្សនៈចង់និយាយថាលោកគ្រូមានគំនិតជ្រៅបកគិតអញ្ចឹងត្រង់ចំណុចសំណួរសួរថាដូចជាបកពជាបានអញ្ចឹងណាជាប្រកបដែលរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គមានប្រកបដែលចូលសមាបត្តិរឿយរឿយការចូលសមាបត្តិនេះគឺជាការឃុំក្រងការអប់រំចិត្តណាការឃុំក្រងរក្សាការចូលសមាបត្តិហ្នឹងគឺរក្សារូបរាងកាយរក្សាទាំងអាយុជីវិតដល់អំណាចនៃការហ្វឹកហាត់ផ្លូវចិត្តហ្នឹងឯងចឹងព្រះសម្មាសម្ពុទ្ធក្រោយពីព្រះអង្គឆាន់ហើយគឺព្រះអង្គចូលសមាបត្តិហ្មងពេលថ្ងៃហ្នឹងចេញពីសមាបត្តិបានព្រះអង្គទៅសំដែងធម៌របស់រស័តហើយក៏អោយវត្តភិក្ខុតាមលំដាប់លំដោយប៉ុន្តែប្រកបដែលរបស់ព្រះអង្គគឺសងំក្នុងឈាននឹងព្រះសម្មាសម្ពុទ្ធប៉ុន្តែដល់ពេលសម័យថ្ងៃមួយសម័យថ្ងៃមួយមកគឺពេលវេលានោះវាសំគួរហើយពេលវេលាសំគួរហើយការរស់នៅរបស់ព្រះសម្មាសម្ពុទ្ធគ្រប់គ្រប់ព្រះអង្គជាពុទ្ធនិយមពុទ្ធនិយមកន្លែងហ្នឹងគឺព្រះសម្មាសម្ពុទ្ធរស់នៅបែងចែកការរស់នៅរបស់ព្រះអង្គគិតគិតអាយុខៃគឺ5 5អញ្ចឹងអញ្ចឹងគេថា5 5ភាគអញ្ចឹងដូចជាសម័យកាលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងក្នុងអាយុ100ឆ្នាំអញ្ចឹង100ឆ្នាំយើងបែងចែកជា5មកបាន20 40 60 100អញ្ចឹងព្រះសម្មាសម្ពុទ្ធគ្រប់គ្រប់ព្រះអង្គគឺមិនរស់នៅរហូតដល់អស់អាយុកាលទេគឺព្រះអង្គរស់នៅតែ4ទេ4ទេគឺនៅសមភាពព្រះអង្គត្រូវតែប្រតិបត្តិមុនឧទាហរណ៍ដូចជាព្រះសម្មាសម្ពុទ្ធកស្សបៈទុសពលបច្ចុប្បន្នព្រះអង្គ20000ឆ្នាំប៉ុន្តែព្រះអង្គមិនរស់នៅដល់អាយុខៃ20000ឆ្នាំទេព្រះអង្គរស់នៅបានត្រឹមតែ160ឆ្នាំព្រះអង្គត្រូវប្រតិបត្តិនឹងថាលើរឿងនឹងមកមួយអញ្ចឹងពេលដែលព្រះសម្មាសម្ពុទ្ធនេះជាបរមគ្រូនេះព្រះអង្គបច្ចុប្បន្ន80អញ្ចឹងដល់20ទៀតអញ្ចឹងព្រះអង្គរស់បាន4ភាគហើយក្នុងចំណង5ហ្នឹងអញ្ចឹងព្រះអង្គក៏ដល់ពេលដល់ត្រប្រេតនិព្វានអញ្ចឹងប្រកដៃរបស់ព្រះសម្មាសម្ពុទ្ធណាថាបញ្យល់លេខហ្នឹងមកពាក្យអញ្ចឹងជាប្រកដៃរបស់ព្រះសម្មាសម្ពុទ្ធប្រកដៃរបស់ព្រះអង្គពេលដែលឆាន់ហើយព្រះអង្គគឺត្រូវចូលនិរោធសមាបត្តិហើយដើម្បីរក្សារូបរាងកាយបរិហាររូបរាងកាយឲ្យផ្លោចិត្តនឹងល្អឲ្យផ្លោចិត្តនឹងនឹងធឹងល្អប៉ុន្តែពេលដែលមានអរតនីព្រះអង្គដែលដោយលោកគ្រូបានលើកឡើងមកអញ្ចឹងលើកទី1ទី2អញ្ចឹងដល់ពេលស្រាប់ទៅដល់ពេលសម័យថ្ងៃមួយពេលដែលមានអរតនីព្រះអង្គមកពេលដែលមានអរតនីព្រះអង្គមកព្រះអង្គក៏ទទួលព្រមនឹងពាក្យមាទទួលព្រមពាក្យមាថា3ខែទៀតអញ្ចឹងដូចជាព្រះអង្គកំណត់អាយុជីវិតបានវិផុតពីសម័យលក្ខណៈធម៌អនិច្ចំទុក្ខអនត្តាត្រង់កន្លែងនេះខ្ញុំចង់លើកហេតុផលថាចាប់ពីពេលមានរតនាមកគឺព្រះសម្មាសម្ពុទ្ធព្រះអង្គលែងចូលសមាបត្តិទៀតហើយដែលហៅថាព្រះអង្គដាក់អាយុសង្ខារនឹងមិនមែនព្រះអង្គកំណត់ថ្ងៃស្លាប់របស់ព្រះអង្គទេមែនទេគឺព្រះអង្គលែងចូលសមាបត្តិផលសមាបត្តិសងំជាសុខនៃការឲ្យចិត្តនឹងវាខ្ពស់ផុតវាខ្ពស់ផុតកាលណាបើចិត្តខ្ពស់ផុតវាជាបច្ច័យដល់រូបរាងកាយដែរអញ្ចឹងព្រះអង្គលែងចូលសមាបត្តិទៀតហើយចាប់ពីពេលហ្នឹងតទៅព្រះអង្គគឺធម្មតារស់ដូចមនុស្សធម្មតាចឹងនិយាយថាព្រះអង្គលែងចូលឈានទៀតហើយចាប់ពីទទួលពាក្យមាមកព្រះអង្គលែងចូលឈានទៀតហើយក្នុងចន្លោះ3ខែហ្នឹងចន្លោះ3ខែហ្នឹងអញ្ចឹងគូផ្សំនឹងព្រះអង្គជាអប់រំចិត្តរឿយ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 អប់រំចិត្តរឿយក៏ដឹងពីកម្លាំងរបស់ខ្លួនស្ទង់ដឹងពីកម្លាំងរបស់ខ្លួនថាពេលណាពេលណាហើយជានិយមផងហេតុផលដែលព្រះអង្គបានសិក្សាដោយបញ្ញារបស់ព្រះអង្គផងក៏យល់ឃើញនៅដំណើរពិតមួយនៅដំណើរពិតមួយអញ្ចឹងពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលែងចូលសមាបត្តិចាប់ពីថ្ងៃ15កើតខែមីនាមករហូតដល់ថ្ងៃ15កើតខែពិសាខពេលហ្នឹងឯងព្រះអង្គនៅក្នុងចិត្តធម្មតាអញ្ចឹងនិយាយថាចិត្តជាកិរិយាមហាកិរិយាធម្មតាមិនមែនជាមហាកិរិយានៅក្នុងផលសមាបត្តិអញ្ចឹងពេលហ្នឹងឯងព្រះអង្គអស់ការថែរក្សារូបរាងកាយដោយការហ្វឹកហាត់ចិត្តទៀតហើយចិត្តរបស់ព្រះអង្គនឹងសមាបត្តិដែលចូលផលសមាបត្តិដែលព្រះអង្គចូលដើម្បីឲ្យអាយុជីវិតតាំងនៅឬក៏អាចសម្រេចមនុស្សរត់ឯខ្លួនប្រកាន់នោះលែងទៀតហើយអញ្ចឹងព្រះអង្គក៏ធម្មតាររហូតឆន្ទៈធម្មតាសម្ដែងធម៌ធម្មតាប្រោះបរិស័ទធម្មតាក្នុងចិត្តជាកិរិយាអញ្ចឹងចិត្តរបស់ព្រះអង្គលែងជាចិត្តដែលខ្ពស់ផុតក្នុងលំដាប់ផ
ផលសមាបត្តិយើងហៅថាចូលសមាបត្តិនឹងទៀតហើយពេលហ្នឹងឯងព្រះអង្គក៏សំគាល់ទៅពេលវេលាបរិនិព្វាននឹងនិយាយដោយហេតុផលដែលមានមកនៅក្នុងព្រះពុទ្ធសាសនាក្នុងពុទ្ធសាសនាហេតុផលយ៉ាងនេះដូចតែគណៈស្ដាប់ទៅដូចមិនសូវយល់មិនអូឥឡូវលោករាល់យល់លេងស្ដាប់យល់បន្តែគាត់ថាសង្ស័យអ្នកស្ដាប់ចាប់មិនទាន់ណាចាប់មិនទាន់ទៅត្រង់ថាតើផលសមាបត្តិហ្នឹងវាពាក់ព័ន្ធស្អីនឹងរឿងអាយុវ័យអាយុខ្លីណាតែជាអ្នកខ្លះគាត់អត់ដឹងទេណាមកឧបមាតែខ្ញុំឧបមាថាបើចិត្តខ្ញុំសុបាយចិត្តខ្ញុំរស់នៅដោយអារម្មណ៍ស្រស់ថ្លាគ្រូសាធ្វើឲ្យយើងអារម្មណ៍របស់យើងស្រស់ថ្លារហូតតែមកនិយាយឆាប់យល់អូតូថាស្ត្រីម្នាក់គាត់បានប្តីល្អគ្រូសាម្ដាយក្មេកល្អតកូនអ្នកមានរស់នៅគាត់មិនសូវហត់នឿយណាហើយគេថ្នមគាត់រហូតគាត់មិនដែលកាត់ទុកផ្លូវចិត្តទេកាយទៅស្រួលចិត្តគាត់មិនសូវកាត់អីមិនដែលចេះណាណាធ្វើពិបាកចិត្តទេបើគាត់បន្តរស់ក្នុងសភាពអញ្ចឹងណាសភាពផ្លូវចិត្តអញ្ចឹងរហូតយើងអាចនិយាយបានថាអ្នកហ្នឹងអាយុវែងណាអញ្ចឹងណាដោយធៀបជាមួយការទុយថាស្ត្រីមិញដដែលហ្នឹងបើគាត់ចោមគ្រួសារណាមួយដែលប្តីធ្វើបាបផ្លូវចិត្តណាទោះបីបាយទឹកនំចំណីស៊ីអីហ្នឹងវាឆ្ងាញ់គ្រប់គ្រាន់អីក៏ដោយប៉ុន្តែផ្លូវចិត្តនោះថាប្តីមានស្រីអញ្ចឹងចុះម្ដាយក្មេកហ្នឹងនិយាយតែដើមនិយាយដើមកូនប្រសាអញ្ចឹងទៅឬក៏មិនសบายចិត្តមិនទទួលស្គាល់អីចឹងទេណាលើពេលនោះស្ត្រីនោះទោះបីថាគាត់ស៊ីឆ្ងាញ់ម៉ាយទឹកនំចំណីគ្រប់គ្រាន់មានលុយចាយខ្វះគេមកធ្វើការហើយប៉ុន្តែផ្លូវចិត្តពិបាកកាយសពូនហើយជឿតែចឹងទេតែផ្លូវចិត្តពិបាកកាយសពូនហើយរឿងនឹងគ្រប់គ្នាអាចយល់បានហើយតាមក្បួនពេទ្យពុទ្ធសាសនាក៏មិនមែនជាអ្វីឆ្ងាយពីធម្មជាតិនៃពេទ្យទោះបីថាញោមកកញាញោមជាប្រពន្ធឯកឧត្តមក៏ដោយលុយប្តីឲ្យមួយខែរាប់លានតែប្តីមានស្រីណាឲ្យតែលុយឯងបើយកស្រីមិននៅជាមួយហើយខ្លួនឯងពិបាកនៅពេលនោះអាចយកខ្លៃហើយញោមពួកនៅពេលអកុសលកើតម្ដងដល់ហ្នឹងវាបំផ្លាញឈាមផងផ្លាញចង្វាក់បេះដូងផងបំផ្លាញស្បែកផងធ្វើឲ្យធាតុទឹកក្នុងរាងកាយហ្នឹងខ្សោយចុះផងធ្វើឲ្យកម្ដៅហ្នឹងឡើងខុសប្រក្រតីផងទីផុតទៅស្បែកជ្រួញជ្រុះសក់អញ្ចឹងហត់នឿយហើយក៏យកខ្លៃទៅដែលលើកត្រង់ទៅនឹងមកនិយាយចង់និយាយថាផ្លូវចិត្តវាមានឥទ្ធិពលដល់រាងកាយផ្លូវចិត្តនៃអ្នកបានផលសមាបត្តិនៅពេលដែលពួកគេចូលទៅក្នុងផ្លូវចិត្តបែបនឹងច្រើនដងទៅរបៀបដូចយើងស្រោចនៅវីតាមីនលើរាងកាយអញ្ចឹងនិយាយឲ្យឆាប់យល់ខ្ញុំអ្នកមានផលសមាបត្តិហើយគេចូលទៅក្នុងផលសមាបត្តិរបស់គេណាពាក់ព័ន្ធរឿងឈាមបើគេរស់នៅក្នុងផលសមាបត្តិនឹងញឹកញយញយដូចបន្ថែមវីតាមីនដល់រាងកាយអញ្ចឹងតោះនេះផ្ទុយមកវិញចុះបើនៅនឹងធ្លាប់តែចូលក្នុងផលសមាបត្តិហើយស្រាប់តែថយលែងចំពោះបថយស្មើនឹងលែងថែមវីតាមីនឲ្យរាងកាយហើយដូច្នេះរាងកាយផ្លាស់ប្ដូរត្រូវនៅដល់ថ្ងៃនោះស្រាប់តែលែងបាននៅដល់ថ្ងៃនោះមកនៅត្រឹមថ្ងៃនេះវិញដែលលោកបកស្រាយហ្នឹងចង់និយាយថាអញ្ចឹងណាចង់និយាយថាចាប់តាំងអំពីថ្ងៃដែលមានរដ្ឋធានីមកព្រះក៏លែងចូលផលសមាបត្តិទៀតពូជាប្រកបដៃរបស់ព្រះអង្គក្រោយពេលឆានឬពេលទៅនេះហ្នឹងព្រះអង្គសង្កំនៅក្នុងសមាបត្តិដែរដែលការចូលទៅក្នុងផ្លូវចិត្តបែបនោះវាធ្វើឲ្យផ្លូវកាយរបស់ព្រះអង្គមានឥទ្ធិពលខ្លាំងដូច្នេះបើព្រះអង្គបន្តបែបនោះរហូតអាយុត្រូវវែងជាងនេះតែចាប់តាំងអំពីថ្ងៃមានរដ្ឋធានីមកព្រះអង្គបានដាក់ថា3ខែទៀតព្រះនិព្វានក៏លែងបន្តធ្វើសកម្មភាពបែបហ្នឹងបើឧបមាក្នុងន័យទូទៅថាបើចង្គៀងមួយយើងថាតែចង្គៀងហ្នឹងបើយើងចាក់ប្រេងពេញ
ឆេះដល់ម៉ោង1ទៀងស្ទងណាតាមក្បួនយើងថាឆេះដល់ម៉ោង2:10យប់ប្រសិនបើយើងចាក់ប្រេងពេញប្រសិនបើណាប្រសិនបើយើងចាក់ដល់ប្រេងពេញចាក់ប្រេងពេញវានឹងឆេះដល់ម៉ោង2:10យប់នៅក្នុងពាក្យថាប្រសិនបើស្រាប់តែយើងមិនបានធ្វើយ៉ាងទេយើងចាក់ប្រេងបានពេញទេបានត្រឹមកន្លះដូច្នេះវាត្រូវជាយ៉ាងម៉េចវិញវានៅត្រឹមម៉ោង10ឬមិនតោះដូចគ្នាដែរនៅក្នុងសម័យព្រះសម្ពុទ្ធអង្គយើងព្រះពុទ្ធអង្គផ្សេងក៏បានជាកដែរថាព្រះអង្គកើតនៅក្នុងសម័យមនុស្សមានអាយុ100ក៏មិនមែនបានន័យថាត្រូវតែ100ទេព្រោះ50ណាកើតនៅក្នុងសម័យមនុស្សមានអាយុ100អាយុកាប់ហ្នឹងកាប់ហ្នឹងមិនខាប់ផែនដីទេកាប់បាក់ក្នុងទីនេះគឺការកំណត់អាយុដោយទូទៅគឺ100ប៉ុន្តែมันប្រកាសថាអ្នកគ្រប់គ្នាកើតក្នុងសម័យនោះត្រូវតែ100គត់ណាតែភាគរយដោយច្រើនគឺ100កើតក្នុងសម័យមនុស្សអាយុ100ដូចសម័យយើងអញ្ចឹងសម័យយើងអញ្ចឹងគេហៅថាសម័យមនុស្សអាយុ75ប៉ុន្តែយើងគ្រប់គ្នាប្រកាសថានៅដល់75អត់មានអ្នកខ្លះលើស75ទៀតណាតែគ្រប់គ្នានៅដល់75ទេអត់ទេគេក្រែងអ្នកឯងហ្នឹងកើតក្នុងសម័យមនុស្សអាយុ75ហើយមិនងាប់ត្រឹម5มันប្រកាសថានៅដល់75ទេព្រះសម្ពុទ្ធថ្វីបើព្រះអង្គបានប្រសូតនៅក្នុងសម័យមនុស្សដែលមានអាយុ100ដោយប្រមាណតែក៏មិនបានដល់100ដែរព្រោះមូលហេតុដីពាក់ព័ន្ធនឹងរឿងរាងកាយព្រះអង្គប្រើប្រាស់ច្រើនពេកបើព្រះអង្គកុំប្រើប្រាស់ច្រើនពេកកាយក៏មិនឆាប់ពុកផុយបើព្រះអង្គនៅតែគោកខ្លួនដោយផលសមាបត្តិអាចថានៅបានយូរប៉ុន្តែក៏ថយផលសមាបត្តិផងហើយក៏ព្រោះរាងកាយប្រើប្រាស់ច្រើនផងទៅដូច្នេះមិនបានដល់100ទេប៉ុន្តែបញ្ហានៃចងល់ថែមមួយទៀតនៅត្រង់ថាបើមានរតនាព្រះអង្គទទួលព្រមហាក់បីដូចជាពេញចិត្តក្តីខ្លាំងពួកព្រះពេញចិត្តក្តីខ្លាំងដែរបើមានរតនាមិនទទួលហាក់ដូចជាខ្លាចក្តីខ្លាំងបើមានរតនាហើយទទួលហាក់ដូចជាចូលចិត្តក្តីខ្លាំងអ្នកខ្លះគេអ្នកខ្លះគេចោតយ៉ាងជាពិសេសអ្នកក្រៅសាសនាណាគេរកចំណុចចោតដើម្បីឲ្យយើងវិញពន់ហើយដើម្បីយើងនឹងបកស្រាយមិនកើតទៅវាខ្លាយទៅជារឿងណោអូរឿងរឿងបដិទ្ធនិយាយចង់បានចឹងគេចង់ចៃមាត់គេចោតសួរថាបើព្រះរតនាព្រះអង្គហើយអត់ទទួលទេអញ្ចឹងខ្លាចខ្លាត់ណាកន្លែងហ្នឹងក៏ទៅធំកោតបានដែរធំតែធំមួយព្រះថ្មីហ្នឹងថាព្រះនៅមានកលេសនៅត្រង់ខ្លាចខ្លាប់នៅឃ្លានបាយអញ្ចឹងណាឃើញដល់ម៉ោងឆ្នាំហ្នឹងទៅឆាំបាយទៅហើយអាហ្នឹងមិនកលេសតែធំមួយអ្នកត្រាស់ថ្មីហ្នឹងក៏រកកន្លែងចោតហ្នឹងគាត់ប្រឡប់បានតែកូនចៅគាត់ទេគាត់ប្រឡប់គេបានទេបលប់អ្នករៀនសូត្របានបលប់តែអ្នកបត់ជើងគាត់ចាស់ខ្លាំងគាត់ហ្នឹងនិយាយទៅខ្មែរយើងមានគ្នាទៅបលប់ណាបានបលប់តែគ្នាឯងណាខ្មែរយើងមានសមត្ថភាពបលប់តែគ្នាឯងគ្នាបលប់គ្នាតាមបលប់តែអ្នកនៅក្រៅវត្តខ្លួនដែរទៅបលប់ណាបានយើងមិនគ្រប់គ្រងការបលប់ទេប៉ុន្តែបើជិះបលប់បរទេសបានមានអីនោះបលប់អ្នកក្រៅគ្រួសារបានគឺគ្រាន់ដើរតិចណាគាត់គ្មានសមត្ថភាពណាក្រៅពីបលប់សមាជិកគ្រួសារឯងទេលើកទៅថងបលប់បានកូនចៅគាត់គាត់លើកជាចងល់ឲ្យយើងវិញថាព្រះនៅមានកលេសព្រោះមានកលេសហ្នឹងបានទៅឆាន់បាយពួកងើបទៅឆាន់មិនហេវហេវមិនចំចំពួកមិនឃ្លានស្អីនោះដូចតែយើងហ្នឹងវាចឹងតែហើយចូលមកវិញថាបើមានរដ្ឋនីអត់ស្លាប់ទេអត់ផលិតនៅពីនេះអញ្ចឹងមានតែខ្លាចខ្លាចតែបើមានរដ្ឋនីសាមប្រហែលខែទៀត3ខែទៀតផលិតនៅពីនេះហើយអញ្ចឹងមិនដឹងថាពេញចិត្តក្តីស្លាប់ត្រង់កន្លែងហ្នឹងមានហេតុផលយ៉ាងម៉េចវិញព្រះអង្គពេញចិត្តស្លាប់ឬមិនយ៉ាងពេលបដិសេធហើយបកស្រាយពេលបដិសេធព្រះអង្គខ្លាចស្លាប់ហើយហើយពេលរំទទួលមានទទួលការស្លាប់មិនរេថាពេញចិត្តដីស្លាប់អញ្ចឹងបើព្រះនៅពេញចិត្តដីស្លាប់មាននៅមានកន្លែងនៅយ៉ាងម៉េចលោកយល់យល់កលែងនេះជាលោកគ្រូ
ត្រង់ដែលលោកគ្រូលើកខាងមុននេះបន្តិចណាមុននេះបន្តិចទៅថាអាយុហ្នឹងណាទាក់ទងនឹងរឿងអាយុទាក់ទងនឹងរឿងអីដែលបានដូចកំណត់អញ្ចឹងណាលោកគ្រូលើកមករឿងជាគៀងចាក់ប្រេងអញ្ចឹងណាណារឿងនេះមានវិនិច្ឆ័យមកយើងត្រូវវិនិច្ឆ័យខុសណាអ្នកគួរនេះត្រូវវិនិច្ឆ័យខុសដែរដូចរឿងអាយុវតនៈកុមារអញ្ចឹងថាធ្វើបន្តទៅអាយុវិញអត់ទេក្នុងគណៈបដិសន្ធិលោកគ្រូបដិសន្ធិនឹងក្នុងគណៈបដិសន្ធិឧទ្ធរចិត្តឯនោះបដិសន្ធិក៏កើតដែរណាឧទ្ធរចិត្តមួយដួងនៅកើតជាពពុទ្ធមហាកិរិយាមហាវិបាកញ្ញសំយុត្តមួយដួងអាចថាឧបមាដូចជាប៉ុណ្្នឹងដែរប៉ុណ្្នឹងអញ្ចឹងវាមានទំហំប៉ុណ្្នឹងស្រេចហើយកម្លាំងរបស់វាក៏ប៉ុណ្្នឹងទម្ងន់របស់វាគឺប៉ុណ្្នឹងអញ្ចឹងព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបដិសន្ធិក្នុងគួរម្ដាយហ្នឹងវាអាចថាឧបមាដូចជាប៉ុណ្្នឹងដែរប៉ុណ្្នឹងទាំងទម្ងន់ទាំងអីប៉ុណ្្នឹងអញ្ចឹងការបដិសន្ធិរបស់ព្រះអង្គហ្នឹងអាយុរបស់ព្រះអង្គ80កំណត់រួចស្រេចហើយកំណត់រួចស្រេចហើយកម្មដែលព្រះអង្គធ្វើដែលព្រះអង្គសន្សំមកហ្នឹងគឺ80កំណត់ត្រឹមហ្នឹងឯងអត់អាចលើសខ្វះបានទេទោះបីព្រះអង្គចង់ធ្វើយ៉ាងម៉េចក៏ដល់80ត្រូវស្លាប់ដែរព្រោះថាកំណត់រួចហើយឥឡូវនេះដូចជាចង់និយាយថាអញ្ចឹងដូចប្រំនិខិតមែនអត់លោកចាស់ឥឡូវនេះចង់មើលមានពេលផងនឹងបញ្យលលំអិតតិចទៀតអញ្ចឹងបានន័យថាការកំណត់រួចហើយដូចជាគៀងអញ្ចឹងលោកគ្រូលើកមកជាគៀងអញ្ចឹងចាក់ប្រេងមកពេញឆ្នាំ12ដល់ម៉ោង12ត្រូវតែលលត់ជាគៀងខ្លះចាក់ដល់បានទៀតជាងនោះបានដល់ម៉ោង11ម៉ោង11ត្រូវតែរលត់យ៉ាងណាព្រះសម្មាសម្ពុទ្ធកលែងនឹងព្រះអង្គអាយុរបស់ព្រះអង្គក្នុងគណៈបដិសន្ធិនៃរាជអភិធម្មបានយល់ថាមហាវិបាកដែលនៅបដិសន្ធិរបស់ព្រះអង្គនឹងអាចថាឧបមាដូចថាទំហំប៉ុណ្្នឹងដែរប៉ុណ្្នឹងទាំងទំហំទាំងទម្ងន់គឺប៉ុណ្្នឹងអញ្ចឹង80គាត់នឹងឯងអញ្ចឹងបានតែកំណត់រួចស្រេចហើយកម្មដែលព្រះអង្គបានសាងបានសន្សំមកណាជានិយាមរបស់ព្រះពុទ្ធគឺត្រូវតែរស់នៅ4ភាគក្នុង5ភាគរស់នៅ4អញ្ចឹងព្រះអង្គត្រូវតែ80នឹងកំណត់រួចស្រេចហើយចិត្តដែលនៅព្រះអង្គកើតនឹងបដិសន្ធិនឹងកម្មដែលចាត់ចែងនឹងគឺកំណត់រួចស្រាប់ហើយអញ្ចឹងត្រង់កន្លែងនេះមកលើកមកកន្លែងនេះចង់បញ្ជាក់ខ្ញុំឲ្យយល់អញ្ចឹងពេលដែលមានរដ្ឋនីព្រះអង្គនឹងមានជុំរដ្ឋនីព្រះអង្គកន្លងមកដែលមកចុងក្រោយដែលព្រះអង្គព្រមទទួលនឹងគឺកឹបជូនទេជារឿងកឹបជូនមួយមិនបានថាជារឿងកឹបជូនមួយគឺព្រះអង្គដឹងពេលវេលាដោយការហ្វឹកហាត់ចិត្តដោយបុគ្គលដែលចម្រើនចិត្តរឿយៗគឺដឹងពេលវេលាអញ្ចឹងពេលដែលព្រះអង្គដឹងពេលវេលាថាព្រះអង្គនឹងត្រូវអង្គជុំក្នុងវ័យ80គាត់80គាត់អញ្ចឹង3ខែមុនដែលព្រះអង្គព្រះនិព្វាន3ខែមានមរតនាពេលហ្នឹងជាពេលកឹបជួនដែលព្រះអង្គដឹងថាពេលហ្នឹងព្រះអង្គត្រូវព្រះនិព្វានហើយ3ខែទៀតព្រះអង្គត្រូវព្រះនិព្វានហើយហើយសត្វព្រះអង្គត្រាស់ដឹងក្នុងលោកដើម្បីប្រយោជន៍ដល់អត្តគ្រោះសត្វលោកដោយការសម្ដែងធម៌សពសត្វទាំងឡាយដែលព្រះសម្មាសម្ពុទ្ធត្រូវទៅសម្ដែងធម៌ប្រុសហ្នឹងគឺអស់ហើយឧបនិស្ស័យដែលត្រូវត្រាស់ដឹងមួយប្រពុតអស់ហើយអញ្ចឹងបានន័យថាព្រះអង្គបានបញ្យលសត្វដែលព្រះអង្គត្រូវមានឧបនិស្ស័យប្រុសហ្នឹងគ្រប់ហើយជាព្រះអង្គអង្គិច្ចដែលត្រូវធ្វើគូផ្សំនឹងបញ្ជូនមកព្រះអង្គត្រូវដល់បៃខេទៀតផងពេលហ្នឹងឯងមានគេមកដែលដែលមានមករឿយរឿយដល់ពេលមករឿយរឿយទៅចាំមកពេលហ្នឹងព្រះអង្គក៏នឹងមានមេជាបាក់អ្នកខ្វល់ខ្វាយទៅចុះតថាគាត់នឹងប្រតិភិនប៉ុន្តែការប្រតិភិនរបស់ព្រះសម្មាសម្ពុទ្ធមិនមានខ្លាចស្លាប់មិនមានពេញចិត្តនឹងសេចក្តីស្លាប់ហើយក៏មិនមានខ្លាចមារដែរមិនមានខ្លាចស្លាប់មិនមានពេញចិត្តនឹងសេចក្តីស្លាប់ហើយក៏មិនមានខ្លាចមារគឺជាពេលកឹបជួនដែលព្រះអង្គត្រូវដល់ពេលវេលាពេលកັບជួនដោយថ្មអញ្ចឹងណាស្អីឡើងមកទៅសិមរៀបវិញអញ្ចឹងកັບជួនមានគេថាអូលោកចាស់មកទៅសិមរៀបមកខាងណាមានឡានជិះណាជិះឡានទៅមួយគេទៅមានអាថ្មចង់ជិះឡានមួយគេហើយក៏មិនមែនអាថ្មត្រីអរនឹងបានគេនឹងមើលទៅទេប៉ុន្តែបើថាគេមិននឹងក៏ថាគាត់ជិះឡានទៅដែរប៉ុន្តែពេលនឹងវាកັບជួនថ្មទៅនោះវាអញ្ចឹងទៅក៏ពេលនឹងទៅមានក៏សុវ័យចិត្តដល់ពេលយើងទៅធំក៏ចាក់បដោយអញ្ចឹងទៀតទៅគណៈពួកគេមិនដល់ញោមស្ដាប់បានអត់ឥឡូវថែមបន្តិចថាយើងអាចនិយាយបានអត់ខ្ញុំថាបើប្រសាមពុទ្ធប៉កែយ៉ាងនោះប៉កែក្នុងរឿងអីគ្រប់យ៉ាងរឿងអីមិនប៉កែក្នុងរឿងពេទ្យបងស្គាល់កាយរបស់ខ្លួនឯងច្បាស់ស្គាល់កាយខ្លួនឯងច្បាស់ថាខ្លួនកាយរបស់ខ្លួនឯងហ្នឹងអាចបន្តការរស់បានប្រមាណដូចយើងស្គាល់គ្រឿងយន្តអញ្ចឹងយកមកអ្នកដែលជំនាញក្នុងគ្រឿងយន្តគ្រឿងចាក់របស់គេគេដឹងថាឡានហ្នឹងបើនៅបន្តបើកទៀតប្រើបានខែទៀតអាគារមួយហ្នឹង
អ្នកឯងនៅនឹងប្រហែលខែទៅវានឹងបាក់ការដែលប្រកែខាងមែនតែនទៅស្គាល់រហូតដល់កំណត់បានដឹងបានមិនមែនបជាទេគ្រាន់តែដឹងថាវានៅដល់ណាអញ្ចឹងកំសួលរបស់វាត្រូវនៅដល់ណាព្រះសម្ពុទ្ធព្រះអង្គដឹងពីកំសួលនៃរាងកាយរបស់ព្រះអង្គដឹងថាជីវិតនឹងត្រូវនៅដល់ណាដូច្នេះបើមានរតនាមុនកំសួលនឹងមិនកើតអឺយើងនឹងបរិណិព្វានអញ្ចឹងមានបខំជីវិតឲ្យបរិណិព្វានបើមិនមានតាន់អស់កំសួលវាផងមែនអត់យកខ្ញុំស្ដាប់កៅប្រមាណអាតាន់ឯងអ្នកដែលជំនាញក្នុងអាគារសំងឯនោះឧទោះគេដឹងថាអាគារនឹងនៅសល់10ឆ្នាំទៀតត្រូវតែបាក់ហ្មងក្នុងខែណាមួយគេកំណត់បានអញ្ចឹងអ្នកដែលស្គាល់គ្រឿងចាក់របស់គេអាចកំណត់ថាគ្រឿងចាក់ហ្នឹងឡានហ្នឹងកុំបើកយូរពេកប្រើបានតែ3ឆ្នាំទៀតទេដល់ម៉ោងដល់ពេលវាវាខូចវាផ្ទុះហ្មងព្រះសម្ពុទ្ធព្រះអង្គជាបុគ្គលអស្ចារ្យប៉ុណ្ណឹងរឿងអីមិនស្គាល់ក្បួនពេទ្យស្គាល់រាងកាយរបស់ព្រះអង្គដឹងថាត្រូវនៅដល់កំសួលប៉ុណ្ណាដូច្នេះបើព្រះអង្គដឹងថានៅសល់តែ3ខែទៀតត្រូវអស់ហើយអស់ខ្ចោលវាហើយដូច្នេះត្រូវឆ្លើយថាអញ្ចឹង3ខែទៀតប្រែនឹងពៀនណាឧទាហរណ៍ថាបើមាចូលមករតនាពេលនោះព្រះអង្គដឹងថារាងកាយរបស់ព្រះអង្គសល់4ខែព្រះអង្គនឹងតបថា4ខែប្រែមនាលមា4ខែទៀតទៅប្រែនឹងពៀនបើរាងកាយនឹងត្រូវនៅដល់កំសួល5ខែព្រះអង្គថា5ខែប្រែប៉ុន្តែមកពីដឹងច្បាស់ថារាងកាយនេះកំសួលរបស់វានៅសល់3ខែទៀតដែលវាដូចជាព្យាករទៀនអញ្ចឹងយើងដឹងថាទៀនហ្នឹងអុចហ្នឹងសល់ប្រមាណនាទីទៀតអត់លុតការស្គាល់ច្បាស់ពីដំណើររាងកាយក៏អាចកំណត់បានថាខ្លួនឯងត្រូវដល់ថ្ងៃណាមិនមែនបជាទេហើយក្មេងៗដែលគាត់មិនទាន់វោហាសាប់ឡៃហ្នឹងគាត់គិតថាពេលព្រះរតនាពេលមានរតនាព្រះបជាបានហ៎ពីដើមលើគេថាប្រឹងនៅដល់100ដល់ពេលមានរតនា80បានហ៎វិញរបៀបអញ្ចឹងបជាអញ្ចឹងបខញវាចូលអញ្ចឹងហ៎មែនទេធម្មជាតិនេះអត់មានអ្នកណាមួយទៅប្រកបបញ្ជាដោយអត្តនោម័តខុសពីតំណែងហេតុបច្ច័យវាទេព្រះសម្ពុទ្ធប្រើរាងកាយហត់នឿយខ្លាំងពេកអានោះជាមូលហេតុមិនសឹងមិនអីនោះណាដល់ពេលផលដែលត្រូវបានមករាងកាយបានត្រឹមតែកំសួលតែម្ដងមិនអាចលើសនោះគ្រាន់តែត្រង់បានដឹងថាត្រូវនៅដល់ត្រឹមនោះដូច្នេះក៏ទទួលប្រងថាអា3ខែទៀតប្រតិញ្ញាមួយទៀតដូចលោកបានលើកឡើងហ្នឹងថាក៏វាសមហេតុផលដែរដោយសារថាកិច្ចដែលត្រូវធ្វើគឺធ្វើអស់ហើយអញ្ចឹងណាកន្លងមកមានចូលទៅរតនាបងប្រត្រាស់ដឹងព្រះដឹងត្រាស់ដឹងព្រះរតនានឹងគល់ពោប្រៃមិនដែរធោះទេបងអស់រៀនពៀនទៅរបៀបថាមនុស្សខូចមួយអាក្រក់ក្នុងសង្គមអញ្ចឹងខ្លាចអ្នកចេះដឹងកើតឡើងអញ្ចឹងណាដូចគ្នាដែរខ្ញុំមិនដឹងទេតាមពិតមានរតនាព្រះបន្តិចដងទេនោះរតនាតាំងពីនៅគល់ពោរត្រាស់ដឹងព្រះរតនាប្រៃពៀនដែរតែពេលនោះបងអស់បដិសេធអត់ទេដែលបដិសេធដូចស្អីដូចស្អីថារាងកាយនោះវាមិនត្រូវនៅត្រង់នោះចង់បខំថាម៉េចមែនអត់រាងកាយនោះកាលនោះនៅបជន30ជាងមក40 35 36អញ្ចឹងចុះនៅកំឡុងឡ ாய் នោះវាមានបែកផុយទៅណាទៅប្រកបយ៉ាងម៉េចមែនអត់មួយយ៉ាងទៀតកិច្ចដែលត្រូវធ្វើនៅធ្វើនៅឡ ாய் កាយត្រាស់ដឹងដើម្បីដែងធួរឲ្យមកបរិញ្ញាបត្រស្អីដូច្នេះទាំងផ្លូវចិត្តក៏មិនបញ្ឈប់ទាំងផ្លូវកាយក៏មិនអាចបខំតែដល់ពេលកន្លងមកព្រះអង្គបានធ្វើកិច្ចរួចហើយផ្លូវចិត្តក៏ដាក់ភារៈហើយលែងសូវខ្វល់ខ្វាយហើយណាវាអស់ម្យ៉ាងឆែកមើលរាងកាយទៅតាមក្បួននៃពេទ្យរបស់ខ្លួនក៏ឃើញថាវានៅបានត្រឹមតែ3ខែទេដាក់បាយដាក់ទឹកប៉ុណ្ណាក៏មិនលឹះនោះដែរដូច្នេះក៏ទទួលថា3ខែបើព្រះអង្គទ្រង់ឃើញថា4ខែថា4ខែបាទត្រង់កន្លែងនោះខ្ញុំគួរយល់មិនមែនប្រកបជាជីវិតទេហើយបើយើងទៅនិយាយហេតុផលថាតើព្រះខ្លាចស្លាប់ដែរទេនៅពេលដែលមានរតនាឲ្យព្រះនិព្វានមិនព្រមព្រះនិព្វាននោះថាមិនមែនព្រោះខ្លាចស្លាប់ទេតែមានមូលហេតុអញ្ចឹង
ហើយនៅពេលដែលព្រះអង្គទទួលព្រះរមព្រះនិព្វាននោះក៏មិនមែនព្រោះស្រឡាញ់ការស្លាប់ដែរហ្នឹងនៅតែអីធុញណាជីវិតដោយសាមញ្ញទុច្ចរិតដោយយើងនេះទើបមានកលេសមួយដែលនាំមកចង់ស្លាប់ដូចគ្មានខូចចិត្តអញ្ចឹងពួកអ្នកចង់ស្លាប់ទាំងឡាយសត្វតអ្នកដែលមានកលេសទេដូច្នេះខ្ញុំកុំច្រឡំថារយៈបុគ្គលណាមួយទៅសម្លាប់ខ្លួនដែរមានទេរយៈបុគ្គលប្រងចងកំឡាប់ខ្លួនអត់ដែរមានទេមានមនុស្សໄសប្រសាទខូចចិត្តអានឹងទៅទៅយ៉ាងណាព្រោះអាកំណត់សម្លាប់ខ្លួនគឺជាចិត្តបន្ទោសខ្លួនហើយចិត្តបន្ទោសខ្លួនវាមានតែក្នុងប្រភេទចិត្តដូចពួកយើងចេះយើងមានចិត្តបន្ទោសគេហើយក៏មានចិត្តបន្ទោសខ្លួនដែរជីវិតដូចគ្នាណាខឹងគេចង់សម្លាប់គេអានឹងគេគាត់ណាចង់សម្លាប់ខ្លួនឯងក៏បន្ទោសដែរអញខឹងអញរស់ស្អីគេអញកើតមកអន់ជាងគេអញងាប់អានឹងក៏បន្ទោសដែរហើយអាសភាពបន្ទោសបែបហ្នឹងវាមានតែក្នុងពួកយើងវាមិនមានក្នុងអ្នកត្រាស់ដឹងដោយពុទ្ធដូច្នេះព្រះអរហន្តទាំងឡាយអត់មានចេតនាពេញចិត្តការស្លាប់ទេអាចិតប្រភេទនោះលែងមានហើយប៉ុន្តែដែលប្រិណពៀនឬមិនប្រិណពៀនដោយសារស្គាល់ពីអំណាចនៃខណ្ឌ5របស់ខ្លួនថាវាត្រូវដល់ពេលអញ្ចឹងណាឥឡូវលើកសុំលើករឿងប្រមោគលៀនចូលមកតិចចុះប្រមោគលៀនរឿងរ៉ាវរបស់លោកមិនចោតឯងសម្រាប់ត្រដងដល់ពេលលោកដឹងលោកកិច្ចប្រិចដឹងលោកកិច្ចប្រិចមានរឿងរ៉ាវថាចេញតាមបលោះសោតាមតវលជាងទៀតនោះប្រិតរបស់លោកណាតែដល់ពេលថ្ងៃមួយមានពួកអ្នកបច្ចុប្បន្ននឹងតាមសម្រាប់ច្រើនដងគាត់ទៅលោកជាអាចារ្យណាមួយក៏ពួកនឹងតាមបញ្ឈប់លោកក៏ត្រួតមើលអតីតកាលរបស់ខ្លួនធ្លាប់ធ្វើបាបម្ដាយហើយក៏ឃើញពីដំណើរនៃការឲ្យផលដូច្នេះម្ដងនេះលោកលែងកិច្ចចម្រងលែងកិច្ចដល់គុំម្ដងឲ្យមានឲ្យពួកអ្នកលែងវាយមកពួកគេជួលមកសម្រាប់ណាឥឡូវជួយបញ្ជាក់តិចមើលការដែលលោកកិច្ចវឹបទៅវឹបមកប្រហែលដងមិនឲ្យគេសម្លាប់នោះលោកខ្លាចខ្លាំងឬយ៉ាងម៉េចបាទខ្លាចខ្លាំងគេអីតើមានហេតុផលអីមិនត្រូវគេហើយនៅពេលថ្ងៃក្រោយមកទៀតលោកប្រមឲ្យគេវាយបែកឆ្អឹងបែកអីតិចអូនតើលោកពេញចិត្តហើយស្លាប់ទៅធុញឬយ៉ាងម៉េចមួយជឿបញ្ជាក់ខ្ញុំស្ដាប់តើអ្នកអត់រູ້តើស្ដាប់តើរួចឆ្លើយខ្ញុំខ្លួនសំរួលសួរលោកគេអាចឆ្លើយខ្ញុំស្ដាប់ថាដែលគេប្រហែលដងនោះខ្លាចអីហើយព្រះអរហន្តខ្លាចខ្លាំងដែរបាទខ្លាចគេអីហើយដល់ពេលថ្ងៃក្រោយមកមិនគេចនឹងលែងខ្លាចទេធុញជីវិតតែចង់ស្លាប់ឲ្យយ៉ាងម៉េចមើលហ្វាយទីមកត្រង់កន្លែងនេះនិយាយរឿងកិច្ចហ្នឹងនិយាយរឿងកិច្ចហ្នឹងរឿងកិច្ចមកហើយបានកិច្ចបានកិច្ចថាមកពីកិច្ចបានមកពីកិច្ចបានកន្លែងហ្នឹងគ្រូរឿងហ្នឹងមកពីកិច្ចបានថាម៉េចបានមកពីកិច្ចបាននិយាយទៅព្រះមហាមង្គលានជាអ្នកបរិបូរដោយរសសំកាត់បន្តិចមិនសួររឿងថាមកពីកិច្ចបានទេតែចង់និយាយថាផ្លូវចិត្តផ្លូវចិត្តពេលនោះហេតុនេះមិនប្រាប់ថាត្រូវកិច្ចអ្នកផ្លូវចិត្តលោកគិតអីបានលោកត្រូវគិតចង់បញ្ជាក់ទៅចិត្តណាខ្ញុំគិតថាលេខនេះខ្ញុំទីនេះខ្ញុំចិត្តគិតអត់ឃើញទេប៉ុន្តែខ្ញុំគិតថាពេលដែលលោកគិតគឺលោកយល់ថាខ្លួនឯងមានគិតដែលត្រូវធ្វើគឺអត់ទៅដល់ពេលវេលាអត់ទៅដល់ពេលមានទៅដល់ពេលវេលាលោកមានគិតដែលត្រូវធ្វើការងារដែលត្រូវធ្វើហើយណាមួយផ្លូវចិត្តរបស់លោកបើខ្ញុំគិតថាគិតថាអ្វីដែលគិតថាខ្ញុំចង់គិតថាចង់និយាយណាដែលគណយល់គឺលោកអាចកិច្ចបានប៉ុន្តែសួរថាចុះចង់ប្រមាណលោកមិនកិច្ចទៀតព្រៃហ្នឹងវាចូលពាក្យថាកម្លាំងវ័យស្មើដល់កម្លាំងកម្មនានពាក្យហ្នឹងកម្លាំងវ័យស្មើដល់កម្លាំងកម្មនានអញ្ចឹងដែលគេវាយបានដល់អំណាចកម្លាំងកម្មរបស់បងតាមទឿនរបស់លោកតាមទឿនកម្លាំងកម្មរបស់លោកតាមទឿនបើនិយាយពីការពិចារណាមើលទៅឃើញមកគឺកម្លាំងកម្មរបស់លោកតាមទឿនខ្ញុំកណាចង់លើករឿងបន្ថែមមួយទៀតអ្នកដែលប្រកែករឹតដូចគ្នាដែរអបុលបណ្ណាជំនាញខាងរឹតកំពូលលើវិខុនៃទាំងឡាយខាងរឹតប៉ុន្តែចុងក្រោយត្រូវគេរំលោភត្រូវនន្តិយមានរំលោភសួរថាពួកគេខាងរឹតអញ្ចឹងហ่ะមិនបានពេលនឹងប្រើរឹតដើម្បីគេចតើមិនបានឲ្យគេចាប់រំលោភបានបានន័យថាកម្លាំងកម្មទីនឹង
កម្លាំងកម្មពីថាកម្លាំងកម្មគឺទាញកម្លាំងកម្មគឺទាញទោះបីនៅក្នុងសមុទ្រក្តីនៅក្នុងរូងភ្នំក្តីថាអត់កិច្ចផុតពីកម្លាំងកម្មអត់មានទេដកអំណាចនេះអំពើដែលយើងបានធ្វើហើយហ្នឹងអាកម្មដែលយើងបានសាងហើយហ្នឹងអញ្ចឹងយ៉ាងណាវាប្រទាញចិត្តវាប្រទាញអីអីអញ្ចឹងហ៎រឿងហ្នឹងពាក្យថាកម្មមួយម៉ាត់បើនិយាយដោះសារតែគេថាអចិន្ត្រយៈព្រោះម្ល៉េះទៅរឿងដែលមិនគូគិតអញ្ចឹងអាពាក្យថាកម្លាំងកម្មពេលហ្នឹងវាត្រូវតែប្រទាញវាមានហេតុមកគ្រប់គ្រងមកប្រទាញមកដល់ពេលព្រះមហាមង្គលានពេលហ្នឹងអាចថាលោកមានកិច្ចត្រូវធ្វើឬក៏លោកមិនទាន់ដល់ពេលដែលលោកត្រូវស្លាប់ត្រូវស្លាប់ព្រោះអគ្គសាវកទាំងឡាយនេះនេះវាជួននិយាមទៀតណាវាជួននិយាមទៀតណាលោកគ្រូអគ្គសាវកទាំងឡាយគឺត្រូវតែប្រតិភិនមុនពុទ្ធមិនអាចតាំងនៅឲ្យត្រូវពុទ្ធបានឡើយលោកឧបមាដូចជាដើមឈើធំម្ដងដែលមានបេមេសាខាអញ្ចឹងអញ្ចឹងពុទ្ធប្រៀបដូចជាដើមឈើម្ដងធំហើយដែលមានមេសាខាអញ្ចឹងมันអាចដួលទៅទាំងមេអីអញ្ចឹងត្រូវរបេះមេម្ដងមួយម្ដងមួយម្ដងមួយអស់រហូតដល់ដើមឈើបានដួលអញ្ចឹងព្រះមហាមង្គលានពេលដែលលោកកិច្ចនឹងមិនមែនលោកផ្លាច់ស្លាប់ទេចង់និយាយថាដោយអនុភាពរបស់លោកអញ្ចឹងទៅប៉ុន្តែដល់ពេលលោកទៅត្រូវវាយនឹងពេលលានវាត្រូវអស់សម្រាប់លោកហើយពុទ្ធនឹងសត្វតែបែកខែទេប្រតិភិនអញ្ចឹងដើមឈើធំមានកណាឧបមាមិញពុទ្ធឧបមាដូចដើមឈើធំហើយក៏ត្រូវរបេះមេម្ដងបន្តិចម្ដងបន្តិចរហូតបានដួលដើមឈើធំជាខាងក្រោយអញ្ចឹងពីមុននោះប្រហែលជា5 6ខែ15កើតខែ15កើតខែកដិកហើយនៅ15រួចខែកដិកអគ្គសាវកទាំង2ត្រូវចូលបរិនិព្វានហើយក្រោយមកបានកដិកមាសបោះមាសមកបានព្រះអង្គដាក់អាយុសង្ខារប្រហែលខែក្រោយមកបរិនិព្វានអញ្ចឹងអស់ប្រហែលអញ្ចឹងដល់ហើយបញ្យល់បន្តិចបន្តិចគេម្ដងប៉ុអាត្មាមុនសួរលោកបានទាញរឿងប្រមុខលៀនចូលបន្តិចឲ្យយល់ហេតុផលហេតុអីបានប្រមុខលៀនលោកកិច្ចអញ្ចឹងតបងដៃខ្ញុំត្រូវចាំថាចាំតាមចុះរដ្ឋហនទាំងឡាយអត់មានគំនិតខ្លាចទេព្រោះចិត្តខ្លាចលុះតែចិត្តប្រភេទយើងវាបានកើតខ្លាចស្រឡាញ់ស្អប់ខ្លាចព្រួយបារម្ភគឺប្រភេទពួកយើងអាយទាំងអស់ហ្នឹងនៅក្នុងព្រះរដ្ឋហនគឺបានបាត់យូរហើយលែងមានតែមកដូច្នេះគំនិតខ្លាចមិនមានទេតែតែគិតដោយសារអីចឹងទី1ដោយសារជាធម្មតាព្រះរដ្ឋហនទាំងឡាយលោកប្រើប្រាស់រាងកាយដោយបញ្ញាមិនមែនថាបើត្រាស់ដឹងហើយលែងមានស្រឡាញ់ស្អប់ក្នុងចិត្តបាយបាច់ឆាំងទឹកបាច់ងូតដើរកដាលថ្នល់ឡានមកបើកមកបាច់គិតចឹងណាមិនទេអាគំនិតគិតទៅលបធ្វើបាបរាងកាយចឹងលុះទៅពួកយើងទៀតបាត់គិតលបចឹងកើតអាគិតលបលបថាឯងបើមានអញផងជីបាយទៅអីអាតោះដូចយើងគិតកើតតោះទៅលបដូចយើងគិតកើតប៉ុណ្ណេះឯងបើមានអញផងមួយទឹកទៅអីពាក់កៅទៅអីជីបាយទៅអីហើយឡានមកគិតទៅអីអាឲ្យគិតចឹងបានណាលុះទៅលបដូចយើងចឹងតែព្រះរហន្តទាំងឡាយលោកទុកខ្លួនលោកគឺជាសត្វមួយលោកមិនធ្វើបាបវាទេលោកមិនស្រឡាញ់រហូតដល់គុតគង់វាហោហៀតែលោកក៏មិនរកវិធីណាមួយធ្វើបាបហ្នឹងវិញធ្វើបាបវាហ្នឹងមិនអធិប្បាយឯងចាំមើលមិនដែរអញបាញ់គុតទឹកឯងមិនដែរអញត្រាស់ហើយអញមិនទេឯងស្អុយអីស្អុយទៅលោកមិនធ្វើបាបសត្វទេបើលោកមិនធ្វើបាបរាងកាយក៏លោកដែរជាសត្វដែរហើយក៏មិនស្រឡាញ់វាដែរតែលោកត្រូវប្រើប្រាស់វាយ៉ាងម៉េចប្រើប្រាស់ឲ្យក្នុងនាមថាមិនធ្វើបាបហើយក៏មិនខ្លាញ់ជាប់តែពេលដូច្នេះត្រូវប្រើប្រាស់ដោយបញ្ញាការប្រើប្រាស់ដោយបញ្ញាចង់និយាយថាបើវាត្រូវការបាយត្រូវដាក់បាយបើកាយត្រូវការខ្ចោដង្ហើមត្រូវកដកដង្ហើមទៅទុបស្អីបើកាយនឹងត្រូវជំរះដោយទឹកបើមិនចង់វាស្អុយវាផុយវាពុកផុយដូច្នេះត្រូវតែងូតទឹកបើពោះនេះវាទាបាយបើបាយមិនចូលខ្ចោវាដាច់ដូច្នេះត្រូវតែឆាន់បាយត្រូវតែទៅបិណ្ឌបាយត្រង់កន្លែងនោះគួរឲ្យទៅធំសម្រាប់ទៅធំសម្រាប់អានឹងគេឲ្យឈ្មោះថាចាត់ចែងជីវិតដោយបញ្ញាយល់ថាស្គាល់ថាកាយវាត្រូវការខ្យល់ហើយវាត្រូវការបាយ
ដើម្បីវាដំណើរចាស់ពុកផុយតាមដំណើររបស់វាតាមអាយុកាលរបស់វាវាត្រូវពាក់ចពោពាក់អាវมันបានធ្វើឲ្យហោវាតែក៏มันបានធ្វើស្រឡាញ់តែងរងកាយណាມັນយ៉ាងអាពេលដែលវាលើសណាដូច្នេះមូលហេតុទី1ដែលថាព្រះរហន្តទាំងឡាយលោកប្រើប្រាស់ជីវិតដោយបញ្ញាដូច្នេះបើចោលគេមករកសម្លាប់ទៅដេកគេសម្លាប់ហ៎បើយើងដេកឲ្យគេសម្លាប់មិនស្មើយើងនោះដូចមានគំនិតមួយគេធ្វើបាបកាយចាក់មកអញ្ចឹងទៅណាអញ្ចឹងចឹងដូច្នេះដូច្នេះប្រមុខកលៀនលោកមិនធ្វើបាបសត្វលោកមិនធ្វើបាបរាងកាយលោកទេទៅធ្វើបាបវិញឡានមកបាច់កិច្ចឯងព្រះរហន្តព្រះអង្គកិច្ចទៅណាព្រះរហន្តហើយកណាកិនមិនតិចមើលលោកត្រូវតែដាក់ជាព្រោះត្រូវប្រើប្រាស់រាងកាយនោះមិនធ្វើបាបវាទេយល់ទេมันធ្វើបាបវាតែក៏មិនបានសម្លាញ់វាហូរវាដែរតោះនេះមួយដល់ពេលមួយទៀតដោយសារថាព្រះរហន្តរូបខ្លះលោកមានកិច្ចត្រូវប្រើប្រាស់រាងកាយនោះលោកត្រូវរៀនបរិយ័តលោកត្រូវបង្រៀនលោកត្រូវសម្ដែងធម៌លោកត្រូវនៅជាសាវករបស់ព្រះលោកត្រូវនៅមើលពិខុដោយប្រសាងពុទ្ធនោះត្រូវយកកាយសម្ដែងធម៌45ឆ្នាំដូច្នេះក៏ព្រោះតែមានកិច្ចត្រូវប្រើប្រាស់កាយទៅប្រើកាយបងណាប៉ុន្តែនៅក្រោមកន្លែងនោះមិនបាននិយាយថាព្រះមុខកលៀនលោកធ្វើអីណាលោកយកកាយទៅធ្វើអីបាននិយាយតែចង់និយាយថាព្រះរស់រូបខ្លះលោកប្រើប្រាស់រាងកាយគឺព្រោះកាយវាត្រូវប្រើទៀតចឹងណាកត្តាមួយទៀតខ្ញុំនឹងមូលហេតុ2ណាមូលហេតុទី3ដោយសារលោកអនុគ្រោះដល់ចៅខ្ញុំមកកាលណានិយាយរឿងអនុគ្រោះចៅកតិសង្គមយើងនិយាយថាមនុស្សខូចអណិតអីហ៎មិនចឹងហ៎យើងនឹកអានឹងមកភ្លាមហ្នឹងវាសង្គ្រោះចៅនេះមិនដឹងហ្នឹងបង្រៀនមនុស្សសង្គ្រោះចៅហ៎មិនមែនទេតែនិយាយតែលក្ខខណ្ឌសម្រាប់ព្រះរហន្តឯងដោយសារលោកដឹងថាបើលោកបដោយឲ្យពួកនឹងសម្លាប់លោកពេលនោះពួកនឹងផ្លាយយ៉ាងណនរីកម្មតោះខ្ញុំបើឲ្យពួកនឹងមកចាក់អកលោឆេះនរោគមកលោកអាណិតដល់ពួកនឹងទៀតមិនត្រូវគិតបើគិតជាកតិសង្គមរបៀបយេរបៀបដូចថាញោមអ្នកក្រាន់បើហើយអ្នកដែលក្បែរខាងដូចចម្រាមខ្លះចេះមកតោងយើងមកនិយាយដើមមកជេរមកលៀបពណ៌យ៉ាងចុះមកបទុចប្រអាប់មកចង់តោងល្បីតែយ៉ាងចុះភាសាសង្គមដល់ពេលយើងវាចេះតែអាណិតសត្វនឹងមិនចង់ឲ្យកើតបាបក៏ចេះតែគិតទៅមិនតបទេបើអញតបទៅនឹងកើតបាបគ្នាវិរតអាក្រក់ទៀតវិរតខុសថែមទៀតដូច្នេះក៏ចេះតែជៀសជ្រើសយកវិធីជៀសដើម្បីអនុគ្រោះដល់នឹងអនុគ្រោះត្រង់ណាថាមិនឲ្យអ្នកឯងកើតបាបពេកទេពួកខ្ញុំខោយផងព្រះរហន្តទាំងឡាយលោកមិនឲ្យសម្លាប់លោកទេព្រោះហេតុអីពួកបងខ្ញុំតែអនុនៃកម្មយ៉ាងបានជាលោកត្រូវគិតមិនមែនស្រឡាញ់ជីវិតទេហើយក៏មិនមែនស្អប់វាត្រូវប្រើប្រាស់វាដោយបញ្ញាទើបត្រូវគិតបើយើងដើរទៅតាណាឡានបើកមកមិនគិតផងអានឹងហៅថាប្រើប្រាស់រាងកាយដល់ល្ងងស្គាល់ទេដល់ម៉ោងទីបាយពោះទីហើយមិនទីបាយទេត្រូវកាត់ដកដង្ហើមបាច់ដកទៀតនឹងប្រើប្រាស់រាងកាយដល់ល្ងងហើយអាគិតបែបល្ងងធ្វើបាបកាយបានលុះតែយើងដល់ពេលប្រារហនលោកអត់មានការបន្ទុះនោះដូច្នេះលោកប្រើប្រាស់រាងកាយដោយបាយដោយទឹកមិនឲ្យហោវាតែក៏មិនឲ្យធ្វើបាបវាម្យ៉ាងដោយសារត្រូវប្រើរាងកាយនឹងឲ្យការជាប្រយោជន៍អីមួយផងទើបប្រើវាទៅម្យ៉ាងទៀតដោយសារអីដោយសារថាអនុគ្រោះសត្វនឹងមិនចង់ឲ្យធ្វើបាបលោកផងឯម្យ៉ាងទៀតជាហេតុផលធំបំផុតដែលគួរតែគ្រប់គ្នាយល់ដឹងថាមកអំពីដំណើរនៃរាងកាយនឹងដែលវាត្រូវបែកពុកផុយពេលណាវាអស់ពេលណានឹងវាគ្រប់តាមច្បាប់ធម្មជាតិវាមិនមែនយើងទៅបង្ខំវាបានទេដូច្នេះបានមកដល់ម៉ោងត្រូវបែកធ្លីលោកមិនបង្ខំឲ្យបែកធ្លីទេព្រោះនេះដូចព្រះអញ្ចឹងត្រាស់ដឹងឲ្យមានរតនាព្រះអង្គឲ្យព្រះនិព្វានមកទៅនៅគល់ពោនោះសួររាងកាយរបស់ព្រះអង្គពេលនោះនៅដល់ត្រូវព្រះនិព្វានអត់ទេដូច្នេះទៅបង្ខំទៅមកអាចអញអត់បានអញ្ចឹងអញធ្វើម៉េចឲ្យព្រះនិព្វានអត់ទេចង្គៀងនឹងវាចាក់ពេញពេញបង្ខំឲ្យវាលុតម៉ោង8យ៉ាងម៉េចនោះត្រូវនៅមក2ដបអញ្ចឹងចាំមក2ដបទៅចាំមក2ដបចាំទទួលការសន្យាមក2ដបបានលុតហើយតោះនេះដល់ពេលប្រមោកលៀនលោកចេះតែឆ្ងល់
ដល់ពេលលោកឃើញទង្វើរបស់ពេជ្ឈឃាតនឹងច្រើនដងពេកបោះពួកអ្នកឃាតករច្រើនដងពេកលោកចាប់បានគិតថាវាមានមូលហេតុអីបានទីពួកនោះមិនព្រមឈប់ផងណាត្រួតទៅត្រួតមកចាប់ដើមដឹងថារាងកាយរបស់ខ្លួនលែងនៅទៀតហើយដំណើរខ្លួនឡប់ធ្វើបាបពីមុនឥឡូវវាឲ្យផលត្រូវបដាច់រាងកាយលើត្រឹមហ្នឹងអាយុកាលមកដល់ហើយមុនហ្នឹងអត់បានពិចារណាទេអត់បានពិចារណាថាជាគៀងនឹងត្រូវដល់ថ្ងៃទេអត់បានត្រួតណាតែដល់ពេលចោលចេះទៅជាយឹមញឹកញយញយលោកចាប់ដើមត្រួតមើលជាគៀងលោកតែជាគៀងលោកត្រូវដល់នៅម៉ោងណាត្រូវបញ្ចប់ដោយសារចោលហ្នឹងដូច្នេះគូលេខកិច្ចតែម្ដងមិនមែនត្រឡាញ់ក្តីស្លាប់ទេយល់ទេញោមដែលនិយាយទៅនិយាយមកនោះឲ្យញោមយល់ហេតុផលថាធម្មជាតិក៏នៅតែឈ្នះយើងអញ្ចឹងអានិច្ចំទុក្ខំអនត្តាដំណើរកម្មផលហេតុបច្ច័យមានអាណាទៅប្រកបវិជ្ជាបានទេប៉ុន្តែក្មេងពុទ្ធសាសនិកយើងដែលមិនសូវយល់ក្នុងវោហារស័ព្ទមិនសូវយល់ហេតុផលក៏ចេះតែគិតហើយព្រះវិជ្ជាការស្លាប់បានបើបងវិជ្ជាការស្លាប់បានមិននៅយូរមកដល់ខ្ញុំកណានៅទាន់ផងអញ្ចឹងតែមានវ័យឆ្ងាយឬចង់ទៀតបើបាត់ព្រះនៅដល់ហើយនឹងយ៉ាងណាទេអញហើយស្បាយស្មានគាត់ទៅជាចង់ប្រេះប្រាយតែអ្នកមកត្រូវនិយាយបយល់ឲ្យយល់យើងបញ្ចប់ត្រឹមហ្នឹងនិយាយប៉ុណ្ណឹងតាមពិតទៅស្បាយដែរបើពីលើងីតិហើយនិយាយបានយូរតែរឿងយូរជ្រៅហត់មួយដែរប្រយ៉ាងយូរគាត់មួយដេកប៉ុណ្ណឹងមួយទៅតែខ្ញុំញ៉ាំចាំមើលយើងមានឱកាសក្រោយចម្លាយទៀតចាំគ្រូតសិលាកណ្ដាលនំគ្រូតសិលាលោកមកសិលាលោកឯងលោកអត់ដឹងទេបងគ្រូផានមកសិលាគ្រូអភិធម្មគេនិមន្តមកឲ្យអីគេអវាទដែរអីគេគាត់ថាបងស្គាល់ចម្លាច់បងស្គាល់ចម្លាច់ផងមកឲ្យអវាទក្មេងៗមកវិរៀនពីមកបង្រៀនរឿងវិសាបូជានៅក្នុងសាលាជាឡៃបរិយ100ខ្នងហ៊ុនសែនបរិយ100ខ្នងអ្នកពួកបានបឡននឹងឲ្យសន្ធនាទេតែលោកនៅសៀមរាបទេខ្ញុំនៅសៀមរាបក៏លោកឯងយកមកចង់ទៅមុនទៅដើរលេងសៀមរាបឯងអាចមុនលោកទៅធ្វើកាយបានអ្នកបកស្រាយរឿងកោវត្តឬវត្តស្រាយអញ្ចឹងណាធម៌អាវត្តប្លោកកៅខ្លះទៅត្រូវខ្លះខុសខ្លះប្លោកខ្លះអូបើសាក់មិនបានក្រត់ដើរយើងតាកៀងដែរក្រត់ដើរយើងតាកៀងមិនបានរកប្រាប់ដើរយើងតាកៀងនេះមានធម៌មានអីទៅជាមួយហ្នឹងកន្លែងណាយើងច្បាស់យើងនិយាយធម៌វិញទៅកន្លែងណាច្បាស់យើងនិយាយថ្ងៃខែសក្ការៈមកគ្រូកណែណែលើគាត់គ្រូមានសង្កេតឃើញគាត់លោកគ្រូស្ដៀងស្ដៀងអត្តប្រសាទពីរ៉ាមីតប្រសាទភ្នំនៅអាណាចក្រនគរកើតមុនគេមកស្ដៀងគ្នាចិត្តដីតាអូណែអូត្រូវហើយចឹងចិត្តដីត្រូវដូចគណៈគិតទេញ៉ឹងអីលោកគ្រូណោដូចប្រសាទភ្នំប្រសាទភ្នំកើតមុនគេប្រសាទអូនិយាយចឹងផ្សេងទៅមិនទាន់បាត់ឡាយខាងដើមសន្យាថាឆ្លើយសំណួរឥឡូវឆៃមើលសំណួរសិនឃើញអ្នកសួរប្រាប់លោកថាចាំមើលឡាយចាំនិយាយចាំឆ្លើយសំណួរមើលឆៃមើលសិនញោមលោកអង្គណាដែលសួរកូនចៅអង្គណាសួរថាម៉េចមើលខមមិនសាទៀតបានមើលឃើញញោមណាសួរដែលសួរខាងលើខាងលើតោះតាខមមិនសួរម្ដងទៀតបានរកឃើញវាលោតទៅលើអស់អត់កើតទេអស់មើលលើវិញអត់កើតលោកម្ចាស់ការសម្លាប់ខ្លួនឯងជាប់ក្នុងទោសអ្វីទៀតអត់ជាប់ទេទោសសង្គមយើងអត់មានទេសម្លាប់ខ្លួនឯងអត់មានណាមួយវិច័យចាត់ដាក់គប់ព្រោះសាបអត់ហើយគេអត់វិន័យទេប៉ុន្តែបើនិយាយសួរទោះក្នុងរឿងផ្លូវចិត្តណាអ្នកសម្លាប់ខ្លួនឯងកើតបាបមួយព្រោះក្នុងគណៈព្យាយាមដើម្បីសម្លាប់ខ្លួនឯងលោកទៅធ្វើដូចចិត្តបាបខ្ញុំអ្នកចងកនោះតែប្តីមានស្រីនឹងខូចចិត្តបាបមួយសាហើយតែចងកនោះបាបសាទៀតនឹងបាបពីរដងភិកច្រើនអ្នកលុតទឹកស្ពានអីជាដើមនោះមិនសូវកើតខានសួរទេខ្ញុំដូច្នេះខ្ញុំចំណូលវាជ្រើសផ្លូវខូចចិត្តជ្រើសផ្លូវនិយាយវិញហ្នឹងបើគេយកថ្មែយកថ្មីដែរប្រហែលជាមិនខ្ញុំ
ឬថានៅលាវនៅតែឯងក៏បានបួសក៏បានគឺជាងទៅលោតទឹកព្រោះពេលនោះទៅធ្វើបាបជាន់ទៀតហើយខ្ញុំសម័យមើលអាក្នុងគណៈដែលយើងកំពុងតែពិបាកចិត្តហើយទៅសម្រាប់ខ្លួនដោយលោតទឹកចូលចំោះចងកជាដើមទៀតវាពិបាកថែមទៀតពេលនោះផ្លូវចិត្តពីជ្រឹងគឺខ្មៅហើយអត់ល្អទេហើយតែខ្មៅហើយបរិសន្ធិមិនល្អទេអញ្ចឹងណាដែលថាមានទុះមានទុះតែរឿងនោះទេមានទុះតែរឿងផ្លូវចិត្តនោះវាអត់ស្រួលវាបាបណាបើនៅក្នុងរឿងច្បាប់របស់វិខុសអានឹងអាចមានជាបាបអាបាបទុកតសម្រាប់ខ្លួនឯងណាប៉ុន្តែនៅកុហកមានបាបមានអាបាបពីណាវាសិក្ខាបទណាចៃទេតែវាកើតបាបខ្លួនឯងនោះមិនត្រូវបាណាតិបាទេមិនដាច់សិលទេប៉ុន្តែវាបាបប្រកាន់សម្រាប់ខ្លួនឯងក៏បាបប្រកាន់ដែរខ្ញុំច្រឡំណាក៏ឡមកយើងលើថាបាណាតិបាតាវិរៈមនីនោះសម្រាប់គេចុះយើងមិនជីវិតទេខ្ញុំគិតថាបើម្នាក់អង្គុយក្បែរយើងចេះនិយាយនឹងជីវិតទៅចុះយើងនឹងមិនជីវិតទេចុះបើយើងមានចិត្តបន្ទុះចង់ផ្ដាច់អ្នកដែលកំពុងនិយាយនោះឈប់មាត់ទៅចុះខ្លួនយើងនឹងមិនបន្ទុះដែរទេសម្រាប់ដែរតើអាកម្នាក់នោះចេញជាមកចុះអាកលងឯងមិនចេញជាណែឯនោះឈឺចាប់ហើយចុះយើងអត់ឈឺចាប់សម្រាប់សត្វដូចគ្នាដែរស្គាល់ទេទៅម្ចាស់នៅក្នុងគ្រួសារមួយចងកបន្តបន្តតាមមកវាហេតុអីមកវាគាត់ចងចងមានមកវាហេតុអីព្រោះអាត្មាមិនដែរចងចងមិនដែរចងគាត់កើតអីចងចងមនុស្សសញ្ញកំណត់ណាស់ញោមមានពេលខ្លះទៅវាខកបំណងខ្លាំងពេកមនុស្សដែលខកបំណងខ្លាំងពេកប៉ុន្តែបើមានការយល់ដឹងនៅមានអានោះចេះតែមានផ្លូវចេញហើយប៉ុន្តែការខកបំណងដែលកើតចំណានហើយនៅក្នុងលងងអត់មានជ្រើសទេពួកមនុស្សតែទ្រាំទ្រទុកខ្លាំងពេកទៅចេះតែប្រើវិធីមួយគឺវិធីកិច្ចអ្នកសម្លាប់ខ្លួនគឺអ្នកដែលខ្លាចស្លាប់ហ្នឹងហើយខ្ញុំអ្នកដែលខ្លាចទុកច្រឡំមាត់រាល់អ្នកសម្លាប់ខ្លួនគឺអ្នកខ្លាចទុកព្រោះស្អីដែលវាចាក់ក្បាលរាល់ថ្ងៃបើកភ្នែកក៏ឃើញបាត់ភ្នែកក៏ឃើញទៅធ្វើបាបពេកមិនដឹងកិច្ចទៅណាទៅដើរលេងរកក្រៅទៅតាមដល់ទៀតលេងហើយដឹងខ្លួនទៀតលេងឆ្នាំឲ្យដេកលក់មកវិញទៅដឹងខ្លួនទៀតអាដៃអាជើងមកឲ្យនឹកឃើញបាត់ឈឺដៃជើងនឹកឃើញទៀតដូច្នេះមានតែវិធីងាត់បើងាត់ទៅវាលេងនឹកឃើញពួកខ្លាចទុកហ្នឹងតោះនេះខ្ញុំអ្នកសម្លាប់ខ្លួនពួកខ្លាចទុកយើងមិនប្រើពាក្យខ្លាចស្លាប់ទេព្រោះខ្លាចវាប្រឆាំងជាមួយនឹងការស្លាប់ហេបើខ្លាចស្លាប់មិនស្លាប់ហើយលោកអត់យល់គ្នាណាឥឡូវប្រើពាក្យថាខ្លាចទុកខ្លាចទុកនោះហើយបានស្លាប់នោះគេហៅថាវិធីទាល់ច្រកវិធីបំរុងទាល់ច្រកវិធីបំរុងទាល់ច្រកអត់មែនយើងដោះស្រាយទេគឺមានតែកិច្ចដូចតែខ្មែរយើងកិច្ចរឿងយោបាយអញ្ចឹងខ្ជិលហ្មងកិច្ចយកបរោយស្មានតែកិច្ចឲ្យបាត់ទុកមានណាស្រុកចាប់ទៅចាប់ទៅមកដល់ឥឡូវគេបង្វល់ធ្វើទៅកុំកិច្ចគេបង្វល់ចូលរួមរឿងជាតិចូលរួមទៅតែបើយើងកិច្ចទៀតប្រទេសនឹងបាត់ហើយបរទេសចេះតែកបួចទេបើយើងកិច្ចរហូតតែបើយើងចូលរួមគ្នាវាបានខ្លះចេះតែអូប្រទេសនឹងទៅមុខមនុស្សដល់ធំធាត់ឡើងវិញមានកម្លាំងកំហែងបើថាយើងកិច្ចតែមកអានេះគេយកបាត់ហើយតោះនេះខ្ញុំឬគាត់ចង់កោចង់អីនឹងរឿងគ្រួសារគេទេយើងមិនទៅដឹងថាមានមូលហេតុអីឬគ្រូសុំប្រធានទៀតគាត់សួរថាចង់មិនបានចេះតែចង់បន្តតនេះចឹងអាផ្សេងនឹងចង់អត់ទៅឲ្យចងកូនទៅចងចឹងណាខ្ញុំចូលបើឪស្លាប់បាត់ហើយអញនៅទៅអីខ្ជិលមានឪហងទៅតែទៅគឺគិតបើវាក៏ចង់ទៅមិនបានខឹងឬចង់ចោតជាចំណោទថាមកវិញមានអតិពលស្អីមួយប្រកបគៀប្រកបឲ្យចងចឹងហ្នឹងចង់និយាយថាចឹងហ្នឹងយើងទៅបកត្រៃចង់មិនខាតថាមកវិញចងមកម៉ែក៏ស្លាប់ឪក៏ស្លាប់ហើយនឹងនៅទៅអីនឹងចងដែរទៅគណៈសុំយ៉ាងតិចពេកនេះគណៈធ្វើរៀនលេងមកបារមីក្នុងអីទេមកត្រៃទេមែនណាជាភាសាខ្មែរគេហៅថាឈ្នូភាសាខ្មែរគេហៅថាឈ្នូប៉ុន្តែខ្ញុំត្រូវយល់ថាឈ្នូហ្នឹងណាថាម៉េចឥឡូវឧទាហរណ៍ថាអាត្មាកើតមកអញ្ចឹងអពុអាត្មាចងកដល់ពេលអាត្មាទៅចងកទៅពូអាត្មាក៏ចងកទៅតគ្នា
អញ្ចឹងសួរថាម៉េចបានអញ្ចឹងខ្ញុំកណាយយេផលកម្មផលឲ្យស្ដាំបន្តិចអញ្ចឹងបានន័យថាដែលយើងមកកើតមួយគាត់ហ្នឹងយើងវាធ្លាប់សន្សំអាកម្មហ្នឹងអាពូជហ្នឹងយើងដាំទូកក្នុងសណ្ដានចិត្តអាត្មាដាំពូជទូកក្នុងហ្នឹងដល់ពេលស្រាប់តែអាពូជអាត្មាវាមានពូជហ្នឹងដែរដល់ពេលអញ្ចឹងអាពូជហ្នឹងរត់រោគ្នាអ្វីយើងសន្សំរត់រោគ្នាអញ្ចឹងបានន័យថាអ្នកធ្លាប់ចង់កពីមុនធ្លាប់សម្រាប់ខ្លួនធ្លាប់គិតសម្រាប់ខ្លួនអញ្ចឹងវាមានពូជនឹងហើយដល់ពេលបនណាមួយឲ្យកើតជាមនុស្សប៉ុន្តែអានិស័យដែលខ្លួនសំមកហ្នឹងកម្មនឹងត្រូវចាប់ចេញទៅដាក់ឲ្យកើតកូនតានឹងមកកើតកូនតានឹងអានោះមួយណាកើតកូនតានឹងមួយហើយដល់ពេលអពុកចង់ពុកបានដឹងដំណឹងទៅអពុកអញចង់កឃើញគំរូនឹងទៀតឃើញគំរូនឹងទៀតវាដិតជាប់ថែមទៀតវាគូផ្សំនឹងអាកម្មចាស់ដែលយើងមានផងបូផ្សំនឹងអាគំរូបច្ចុប្បន្នទៀតវាផលិតទៅជាចង់កបន្តគ្នានឹងហេតុផលញញុំមកប្រធានប៉ុណ្្នឹងសំណួរមួយនេះថាម៉េចឯកណាមានសំណួរហេតុអីស្រុកខ្មែរបោកគេច្រើនឲ្យបោកគេហើយច្បាប់ធ្វើការរួមនឹងការមរិច1លោកបោកផ្លិតអង្គញាលោកខ្យល់ក៏ច្រើនគួរពង្គួរហ្នឹងតោះសួរអ្នកអនុវត្តការងារសួរថ្មមិនដឹងបើញោមយល់ថាគេមិនអនុវត្តវាតោះសួរអ្នកអនុវត្តនោះគួរសួរអ្នកអត់មានសិទ្ធិអំណាចការអនុវត្តសួរមិនការឆ្លើយមិនការឆ្លើយថាគេមិនចង់អនុវត្តទេឆ្លើយជួគេមិនបានមិនដឹងថាគេមិនចង់អនុវត្តបើឆ្លើយថាមកពីគេត្រូវជឿមិនអនុវត្តអង្កាច់មូលគេថែទៀតមិនក៏ដឹងថាគេចូលជឿបើយើងឆ្លើយដល់បើយើងគិតខ្លួនឯងលេងថាមកពីគេយល់ថានោះមិនបោកណាអីវាជាសេរីភាពជាជំនឿសាសនាអីចឹងណាគេមិនយល់ថាបោកអីផងថាឯងអ្នកពេញចិត្តមកកណោដូច្នេះមិនទៅជឿខុសកើតអញ្ចឹងបានតែអាត្មារុញហេតុផលថាសំណួរបែបហ្នឹងលុះទៅសួរអ្នកអនុវត្តការងារបើច្បាប់គេមិនអនុវត្តគឺតោះយើងត្រូវសួរថាហេតុអីបានជាគេមិនអនុវត្តមិនមែនសួរអាត្មាទេបើសួរអាត្មាអាត្មាគ្រាន់តែឲ្យហេតុផលជាការគិតទេណាវាមានកត្តាច្រើនណាស់កត្តាទី1ដោយសារថាច្បាប់ដែលនិយាយពីរឿងនឹងចំច្បាប់ដែលចែងពីរឿងបែបហ្នឹងគឺអត់ទាន់មានហើយតាមគោលការណ៍នៃច្បាប់ដរាបណាមានត្រាច្បាប់អត់ទាន់ចែងទេទោះឈ្មោះថាអត់ទាន់មានទេទោះធ្វើអីក៏ដោយបើមានត្រាច្បាប់មិនទាន់បានចែងទេទោះដូចអត់មានអញ្ចឹងទោះថាមានដរាបណាច្បាប់មិនទាន់ចែងទោះបីថាយើងយល់ថាអំពើនឹងជាអំពើបោកដែរប៉ុន្តែច្បាប់អត់ទាន់បានទេឡើយហ្នឹងដូច្នេះឈ្មោះថាអត់មានបើទៅទេអញ្ចឹងបើច្បាប់ក្នុងរឿងសាសនាឬអីបោកតាមរយៈមនោគមវិជ្ជាបោកតាមរយៈប្រមូលលួយប្រមូលកាក់អីចឹងយើងយល់ថាបោកណាប៉ុន្តែច្បាប់អត់ទាន់បានមានចែងទៅនឹងផងដូច្នេះឈ្មោះថាពួកគេមានកំហុសទេអត់ទេនឹងហេតុផលជាដើមដូច្នេះលោកទៅសួរអ្នកអនុវត្តការងារឡើងមើលសំណួរផ្សេងទៀតក៏លោកញោមត្រូវការសួរសំណួរបែបហ្នឹងឆ្លាតកាទេតោះទៅសួរខ្ញុំសួរខុសមនុស្សលោកម្ចាស់បើមានគេចូលស្ដាប់យើងបើមានគេចូលមកស្ដាប់យើងនឹងធ្វើបាបទឹកចិត្តដែលយើងជូនការវិបាកនឹងទទួលខ្លាំងណាស់តែយើងគួរបន្តទៀតឬអត់ខ្ញុំសួរបែបហ្នឹងក៏តើតាខ្ញុំសម្រេចខ្លួនឯងខ្ញុំយល់ថារឿងហ្នឹងមានតម្លៃគួរបន្តទៀតអត់មិនមែនសួរអាត្មាទេបើខ្ញុំសួរអាត្មាឧទោសទៅខ្ញុំអាត្មាប្តីខ្ញុំអញ្ចឹងតែមកពិភាក្សាគ្នាថារឿងមានតម្លៃទៀតអត់ដែលយើងគួរបន្តព្រោះនៅលើខ្ញុំហ្នឹងខ្ញុំមើលរឿងហ្នឹងមានតម្លៃអត់ឧទោសគេធ្វើបាបចិត្តខ្ញុំសពគ្រប់គេបោកប្រាស់សពគ្រប់តើវាមានមូលហេតុអីបានខ្ញុំលះបុគ្គលហ្នឹងបានខ្ញុំជាប់ស្អីគេបានខ្ញុំទាត់ចោលដល់ហ្នឹងកើតបុគ្គលបោកប្រាស់ហ្នឹងចោលសោះហ្នឹងមនុស្សទុច្ចរិតសោះហ្នឹងខ្ញុំទៅមានមនោចេតនាឡៃអីក្នុងរឿងហ្នឹងបើគេធ្វើបាបញោមញងដោយគ្មានគ្រប់លក្ខខណ្ឌគ្មានយល់សិលធម៌ឯផងវាបញ្ហានៅត្រង់ញោមវិញតែយើងលេបឆ្នាំខុសយ៉ាងម៉េចបាននៅតែតាកទៀមរឿងហ្នឹងម្លេះដូច្នេះរឿងសម្រេចថាបន្តទៀតឬមិនតទៀតលើលើញោមនោះបើគេអាកកញោមហើយញោមនៅបន្តទៀតក៏ព្រមអានឬរបស់ញោមអាថ្មមានថាមិនកើតបើគេជន់ជើងបោចសក់អីខ្ញុំនៅបន្តទៀតខ្ញុំយល់ថាគួរបន្តទៀតទៅបើយល់ថាវាអត់មានតម្លៃទេវាអត់មានប្រយោជន៍ទេវាអត់មានខ្លឹមសារទេវាមិនត្រូវទេ
វាមិនតំណងទេអញទៅចូលរួមគ្រប់ត្រូលរឿងអាក្រក់អញ្ចឹងទៅអីកម្មជើងបុគ្គលអញ្ចឹងទៅអីជ្រោមចោលទៅអីជ្រោមច្រែងអាហ្វេរពឹសទៅអីខ្ញុំក៏លះវាចោលទៅវានៅលើញោមហ្នឹងញោមជាមនុស្សបែបម៉េចបានជាគិតថាគួរបន្តទៀតហ្នឹងណាតោះខ្ញុំខ្ញុំវានៅលើញោមទេមិនមែននៅលើអ្នកឆ្លោយទេនៅលើញោមខ្ញុំគួរបន្តទៀតអត់បើជាអាហ្វេរពឹសទេគួរបន្តដែរទេបងញោមថាអានឹងឆ្លោយជួសសិនណាខ្ញុំកណាសេរពឹសក៏បន្តហ្នឹងរឿងតម្លៃរបស់ញោមទេមនុស្សប្រភេទញោមស្របតែសេរពឹសឲ្យនៅតែចាំតិចឲ្យចិត្តទៅចោះនឹងធ្វើម៉េចបើយើងចង់ពួកមនុស្សពួកខ្លះចង់ដែរណាទោះបីដឹងថាវាអក្រក់ចឹងក៏ដោយនៅតែកាន់ជើងនៅតែការពារនៅតែចាំនៅតែត្រូវចឹងនឹងធ្វើម៉េចជំរឿរបស់អ្នកឲ្យចិត្តទៅតែបើញោមថាសេរពឹសគួរចាំវាទេអាគួរបលៃទៅខ្ញុំគ្រប់ត្រូលវាទៀតគេនៅលើញោមខ្ញុំយល់ដែរមិនលើអាត្មាទេនៅលើញោមដូចមានសំណួរអីទេនឹងឆ្លើយអស់មកយកសួរចំម៉ោងហើយឆ្លើយរឿងជែកជួយតិចអឺដូចមិនមានទេយ៉ាងប៉ុណ្ណឹងសិនចាចាំមើលពេលក្រោយទៀតញោមអធិស្ឋានផងចាំមើលពេលក្រោយទៀតឡាយរឿងយូរតិចចាំមើលពេលក្រោយទៀតណាអូមានមកសំណួរទៀតណាឥឡូវកែតិចជួយបញ្យលម្ដងទៀតឧបនិស្ស័យនិងនិស្ស័យញោមហ่าយើងអាចនឹងច្រឡំពាក្យខ្មែរអាត្មាឃើញច្រើនហើយចាស់និយាយថាខ្ញុំមាននឹងនិស្ស័យនឹងបងឯងខ្ញុំមាននិស្ស័យនឹងនេះនឹងនោះនិស្ស័យឧបនិស្ស័យគាត់ថាខ្ញុំមានឧបនិស្ស័យបងឯងមានឧបនិស្ស័យនឹងចេះនឹងចុះខ្ញុំដឹងឧបនិស្ស័យស្អីដែរឧបនិស្ស័យមិនមែនស្អីដែលមានពីឥឡូវទេឧបនិស្ស័យគឺស្អីដែលយើងធ្លាប់ធ្វើនោះអាស្អីដែលកន្លងទៅយូរហើយដែលយើងធ្លាប់សំគេហៅថាឧបនិស្ស័យដល់ពេលយើងសំស្អីច្រើនទៅលទ្ធផលក្នុងពេលឥឡូវវាបានជាស្អីមួយបានជាជំនាញបានជាភាពស្ទាត់បានជាភ្នត់អានោះថាទានិស័យតោះណាឧទាហរណ៍ជាឆាប់យល់ឧទាហរណ៍តាក្មេងម្នាក់ពីតូចចំណូលតកាន់សភើគូរូបវិញខ្វាងវិញខ្វាងវាសំថាអញ្ចឹងឲ្យតាដាក់គូតគួយពេលណាក្មេងនឹងដល់តកាន់បិទហើយនឹងกระดาษគូរៀនគូមករហូតគូអីក៏ដល់រៀនគូសំសំហើយវាចំណូលយ៉ាង4 10 20ឆ្នាំអានោះគេហៅថាឧបនិស័យអានសំណាដល់ពេលក្នុងថ្ងៃហ្នឹងក្មេងនេះដែលមានអាយុ20ឆ្នាំដល់ហើយវាជំនាញខាងគូហ្នឹងមកវាបកកាយខាងគូគ្រាន់តែមើលផ្លិតគូបានព្រាមមកអាហ្នឹងរដ្ឋនិស័យនៅក្នុងពុទ្ធសាសនាប្រសាមពុទ្ធប្រើពាក្យថាត្រួតមើលឧបនិស័យសំដែងធម៌ប្រោតតាមនិស័យពេលដែលព្រះអង្គរៀបប្រោតណាម្នាក់ត្រួតមើលអតីតកាលរបស់នឹងធ្លាប់ស្វ័យទានទេធ្លាប់រសាសិលទេធ្លាប់ស្ដាប់ធម៌ទេធ្លាប់ចម្រើនភាវនាទេត្រួតមើលអាចារ្យរបស់គេថាត្រួតមើលឧបនិស័យធ្លាប់សំអីខ្លះណាដល់ពេលត្រួតដឹងហើយថាអូអ្នកនឹងបានថ្វាយទៀនមកច្រើនណាស់អ្នកនឹងកសាសិលមកបានច្រើនណាស់ដូច្នេះនឹងសំដែងធម្មទេសនាណាឲ្យត្រូវនិស័យគឺត្រូវនឹងស្អីដែលគេជំនាញក្នុងពេលឡើងនេះបើគេសំបែបហ្នឹងឥឡូវនេះប្រហែលជាគេសបោវិញចេះដូច្នេះអញនឹងបន្ថែមទៅឲ្យត្រូវណាស្អីដែលគេកំពុងអាសបោហ្នឹងហ្នឹងថានិស័យតោះនេះខ្ញុំបើយើងប្រាប់ពីនិស័យត្រូវជាងខ្ញុំមាននិស័យខ្ញុំមាននិស័យបែបណាអ្នកបងឯងមាននិស័យដូចខ្ញុំក៏ព្រោះពួកយើងបានសំបនិស័យដូចគ្នាទេបានត្រូវព្រោះនេះតែយើងប្រើពាក្យនឹងច្រឡំច្រឡំនេះសំយល់នៃពុទ្ធវាអាស័យដែលមានក្នុងពេលឥឡូវមិនមែនឧបនិស័យទេនិស័យអាស័យដែលយើងសំដែលនាំឲ្យយើងមកអញ្ចឹងអានឹងឧបនិស័យដល់ពេលអាស័យដែលមានដើម្បីផ្សារភ្ជាប់គ្នានឹងបន្តទៀតនឹងថានិស័យប៉ណ្ណឹងទៅចាស់ស្មៃគុំលៀនលោកចាស់គ្រូអស់ដល់ពលលៀនប៉ណ្ណឹងចាំពេលក្រោយ